សារខ្ញុំអត់ទៅមានគ្រួសារ បាទ គឺខ្ញុំពិបាកខ្ញុំឆក់អាយុខ្ញុំតំ10ជាង10ឆ្នាំជាងចិត្តជុំ20 អូចិត្តនៅក្មេង ដល់ពេលចោលទៅ បាទ ដល់ពេលនេះទៅខ្ញុំក៏ឡែកដេកពេទ្យដេកអីទៀតឡើងយូរត្រឹមបានខ្ញុំដើរបានចេះហើយខ្ញុំនៅចិញ្ចឹមមិនទៀតនៅចិញ្ចឹមមិនធ្វើខ្ទមធ្វើអីចិញ្ចឹមមិនដើរអត់ទាន់កើតទេអត់ទាន់បានដាក់ជើងទេអត់ទាន់បានដាក់ជើងស្ប៉ានិមិត្តទេអញ្ចឹងទៅគឺជីវិតខ្ញុំក៏ពិបាកមែនទែន ទៅប៉ុន្តែគាត់ឈឺ ហើយម៉ែអូម៉ែខ្ញុំចាប់ខ្ញុំធ្លាក់ខ្លួនឈឺអីពិបាកអីគ្រោះថ្នាក់អីម៉ែគាត់ឈឺទៀតក៏ដើរអត់រួច ម៉ែបកាទេ ម៉ែចិញ្ចឹម ម៉ែចិញ្ចឹមបាទ បាទម៉ែចិញ្ចឹមខ្ញុំក៏ដើរអត់រួចបានគាត់ខ្ញុំគ្រោះថ្នាក់បានមួយឆ្នាំធ្លាក់ដល់គាត់ម្ដង បាទ គាត់នោះក៏ដើរអត់រួចដែរគាត់ដើរអត់រួចមើលរយៈពេល2ឆ្នាំបានគាត់ស្លាប់ បាទ គាត់ស្លាប់ហើយអូទៀតអូគាត់ស្លាប់ទៀតគាត់ទៅមើលខ្ញុំនៅពេទ្យរួចខ្ញុំរឿងសះរឿងអីហើយបាននាំខ្ញុំមកវិញនាំខ្ញុំទៅដាក់ជើងដាក់អីរួចអស់នោះម៉ែបានគាត់ស្លាប់ម៉ែដល់ពេលម៉ែរួចបានអូធ្លាក់ដល់ឆ្នាំក្រោយទៀតអូទៀតស្លាប់ទៀតទុំទួននេះខ្ញុំអត់មានអីតែម្ដងអត់មានណាគេទីពឹងណាទេគឺអស់តែម្ដង អឺវិចិត្រ មាន បងសួរបន្តិច មាន ហេតុអី ទីពឹង បានជាម្ដាយឪពុកបការបស់ខ្លួនឯងយកខ្លួនឯងយកទៅឲ្យម្ដាយឪពុកចិញ្ចឹមវិញបង ខ្ញុំមានគ្រួសមានកូនកូនលក្ខណៈថាខ្ញុំកូនប្រុសគាត់ បាទ ស្រឡាញ់កូនស្រីហើយបងខ្ញុំម្នាក់ទៀតបងខ្ញុំកូនប្រុសកូនប្រុសពេលគាត់បង្កើតបានគាត់យកទៅឲ្យម៉ែធំដែលនៅជាមួយយាយនឹងចិញ្ចឹម អូ នៅមួយយាយចិញ្ចឹមដល់ពេលបង្កើតខ្ញុំបានលក្ខណៈថាបង្កើតខ្ញុំបានគាត់យកទៅឲ្យម៉ែធំទៀតដែលត្រូវជាបងគាត់ណា បាទ ត្រូវជាបងអូខ្ញុំឲ្យគាត់យកទៅឲ្យចិញ្ចឹមយកឲ្យខ្ញុំទៅចិញ្ចឹមដល់ពេលយកទៅឲ្យសិតតែឲ្យសិតតែគ្រប់កូនគ្រប់បងគាត់ទាំងអស់ បាទបាទសួស្តីវិចិត្រហើយនឹងបងសូដាបាទសួស្តី បាទសួស្តីបងបាទ អត់អី សួស្តីជម្រាបសួរ បាទ បង ជំរាបសួរអរគុណបាទបងប្អូនថ្ងៃនេះខ្ញុំបានមកជួបជាមួយនឹងបងវិចិត្រហើយនឹងបងសូដាបាទដែលជាគេហៅថាអ្នកដែលពិការប៉ុន្តែមិនមែនពិការពីកំណើតបងប្អូនគឺពិការដោយសារគ្រោះថ្នាក់ការងារ បាទ បាទអញ្ចឹងយើងទៅជំរាបសួរគាត់ទាំងអស់គ្នាថាតើគាត់គ្រោះថ្នាក់ដោយសារអីហើយតើគាត់គ្រោះថ្នាក់យូរឆ្នាំឯនៅហើយឥឡូវគាត់នៅក្នុងភូមិឃុំអីបងប្អូនដែលចង់ជួបគាត់អាចជួបតាមរយៈណាបានបាទសូមអញ្ជើញអស់គ្នាសួស្តីបងសូដានិងវិចិត្រម្ដងទៀតណាបាទ បាទបាទជម្រាបសួរបងប្រុសបាទជម្ វិចិត្រ រាបសួរ ប្រាប់អំពីឈ្មោះខ្លួនឯងពេញអាយុហើយក៏ដូចជាទីតាំងដែលកំពុងរស់នៅផងបាទសូមអញ្ជើញ បាទបាទខ្ញុំបាទឈ្មោះវិចិត្របាទខ្ញុំបាទអាយុមានអាយុ29ឆ្នាំបាទខ្ញុំរស់នៅភូមិខ្ជាយឃុំរងគោស្រុកកលាញ់ខេត្តសៀមរាបបាទ បាទបងនៅមួយគ្នាហើយ បាទជំរាបសួរបាទបងប្អូនទាំងអស់គ្នាបាទនេះខ្ញុំដូចថាខ្ញុំរៀបរាប់ពីឈ្មោះខ្ញុំហើយនឹងទីរំនៅរបស់ខ្ញុំផងដែរបាទខ្ញុំ បាទ នៅខ្ញុំឈ្មោះឆាងសូដាខ្ញុំនៅភូមិខ្ជាយ បាទ ភូមិរង្គោស្រុកកលាញ់ខេត្តសៀមរាបបាទខ្ញុំមានអាយុ40ឆ្នាំបាទ បាទ40ឆ្នាំ បាទ វិចិត្របងសុំសួរបន្តិចដៃរបស់វិចិត្រហ្នឹងពីការពីកំណើតមកអញ្ចឹងឬមួយក៏ដោយសារគ្រោះថ្នាក់ការងារដែរ បាទសម្រាប់ខ្ញុំដែលដៃពិការអញ្ចឹងគឺដោយសារតែខ្ញុំធ្វើការនៅប្រទេសថៃបាទឆក់ខ្សែភ្លើងនៅប្រទេសថៃបាទធ្វើក្រុងសាងបាទ អូឆក់ខ្សែភ្លើង បាទបងប្រុស ឆក់យ៉ាងម៉េចបានគេធ្វើឲ្យដាច់ម្រាមដាច់ដៃទាំងពីរអញ្ចឹងអូន ដោយសារតែខ្ញុំឡើងទៅចាប់ដែកហើយខ្ញុំចាប់ដែកទៅខ្ញុំដាក់ដែកថេក្រវ៉ាត់ខាងលើដល់ពេលចាប់ដែកទៅវាប៉ះនឹងបង្គោលខ្សែភ្លើង បាទ ប៉ះនឹងបង្គោលខ្សែភ្លើងទៅធ្វើឲ្យខ្សែភ្លើង ទុះ នោះវា ស្រូប ស្រូបយើងឆ បាទ ក់ឆក់យើងណាធ្វើឲ្យយើងមានបញ្ហាពិការដែរ ឆក់នៅខាងលើក៏ខាងក្រោម ឆក់ពេលលើមកធ្លាក់ ធ្លាក់មកក្រោមទៀត បាទ អាសេកាប ធ្លាក់ អូ ប្រហែលជា2ចិនធ្លាក់ពីលើផ្ទះ2ចិនមកក្រោមផង បាទហើយប៉ិនត្រូវតែដៃហ្នឹងទេណោះអត់មានត្រូវអីផ្សេងទេ ត្រូវ ណា ជើងបងអូនបាទនេះ អូពិការទាំងជើងដែរ ពិការជើងដែរបាទ អញ្ចឹង ជើងក៏ដាច់ អូ ដែរ បងប្អូននេះបងប្អូនពិការទាំងដៃផងពិការទាំងជើងផង បាទដាច់ជើងដែរ បងប្អូនហើយអូ ពិការទាំងជើង បាទអញ្ចឹងខាងជើងខាងក្រោមហ្នឹងក៏ដាក់នេះដែរ ដាក់សបនិមិត្ត ដាក់សបានិមិត្តដែរ បាទ អូអញ្ចឹងទាំងដៃទាំងជើងសបានិមិត្តទាំងពីរ សបនិមិត្តទាំងពីរបាទទាំងដៃទាំងជើង ជាស្រ័យបងប្អូនអរគ្នាខ្ញុំដោយសារខ្ញុំថតគាត់អញ្ចឹងបងមកជួយលើកតិចទៀតបងសូដាជួយលើកឲ្យគេមើលតិចណាជើងអូយបងប្អូនហើយបងប្អូននេះបងប្អូនហើយនោះ ជើង ជើងជ័រសបានិមិត្តបាទធំជង្គង់អូនណាចិត្ត ត្រឹមតនេះត្រឹមជង្គង់ បាទត្រឹមកពូនជើង ជង្គង់បន្តិច បាទអរគុណអរគុណបង បាទ អូយអញ្ចឹងមានន័យថាពិការទាំងដៃពិការទាំងជើង បាទបង បាទហើយចុះសប្តាហ៍ថ្ងៃជិះម៉ូតូជិះកង់អីធ្វើម៉េចទៅ អូខ្ញុំជិះម៉ូតូបានតែខ្ញុំបើកម៉ូតូខ្ញុំដាក់ដៃបាទដាក់ដៃសបនិមិត្តទៅខ្ញុំអាចបើកម៉ូតូបានយើងអាចបើកបានលក់អីវ៉ាន់តិចតិចបាទ បាទ។ ហើយដល់បងសូដានោះអញ្ចឹងដែរដាច់នៅខាងស្ដាំដាច់ត្រឹមកដៃហើយខាងឆ្វេងដាច់ត្រឹមកែងដៃហ្មង បាទហ៊ូកេង ហួសកែងទៅទៀត បាទ បាទពេលនេះគ្រោះថ្នាក់ក្នុងពេលតែមួយឬក៏ផ្សេងគ្នា ពេលតែមួយបងពេលជុំគ្នាដូចថាចាប់ដេកជុំគ្នាបង ជួយលើកដៃគ្នា បាទ ជួយគ្នាជួយយើងជួយចាប់ដែកដែកនោះអាដែក16លី បាទ វា10ម៉ែត្រចំនួនវាប្រវែងវា10ម៉ែត្រគេហុចពីក្រមកដើម្បីយើងយកទៅដាក់ថេក្រវ៉ាត់ខាងលើ បាទ ដល់ពេលយើងដាក់ទៅមានអីដល់ពេលយើងចាប់ដែកទៅយើងស៊ូដាក់ថេក្រវ៉ាត់ កាប់ បាទខ្សែភ្លើងស្រាតអាខ្សែភ្លើង3បកគោ3ខាងលើធ្វើយើងឆក់មកធ្លាក់មកក្រោមតែម្ដង អូយ កាលនោះរដូវភ្ជុំបិណ្ឌផងភ្លេងស្រេចស្រេច បាទពងភ្លៀងបង ភ្លេងស្រេចស្រេចដែរទៅវាទោះជាអត់ដល់តែវាស្រូបដែរ បាទ បាទវាស្រូបដែកយើងអត់ដឹងតែឆក់ទេយើងស្មានតែដេកយកសពដែរ បាទ យើងអត់ដឹងតែខ្លួនឯងឆក់ទេហើយធ្លាក់ពីក្តោក្រោមមកឃើញបងប្អូនដែលធ្វើការជុំគ្នានោះគាត់រត់មកមើលគេរត់មកមើលមើលថាខ្ញុំក៏អត់ដឹងថាគេរត់មកមើលអីគេដល់ពេលមកមើលដៃខ្លួនឯងមើលទៅវាកងកងកងអស់លេង យើងកន្រើវាមិនរួច កន្រើលេងជើងកន្រើអត់បានអីបានទេហើយដៃជើងគឺកន្រើអត់បានគឺពិបាកខ្លាំងទេអត់ដឹងតែឆក់ខ្សែភ្លើងហើយ អូអាពេលឆក់ហ្នឹងអត់ដឹងថាខ្លួនឯងឆក់ទេ អត់ដឹងតែឆក់ទេ ទាំងពីរនេះអត់ដឹងទាំងពីរ អត់ដឹងតែ ធ្លាក់មកទាំងពីរ ធ្លាក់មក ខ្ញុំធ្លាក់មុនប្អូនទៀតខ្ញុំបាទ ក្រោយធ្លាក់ដេកពីលើដៃមកវាចំកជើងមកมันខ្ញុំធ្លាក់មកក្រោម បាទ ដេកនោះវាធ្លាក់ពីដៃហើយវាចំកជើងខ្ញុំទៀត អូធ្លាក់ពីដៃ បាទ ឆក់ដៃធ្លាក់ពីដៃមកចំកជើង ជើងមកជើងខាងនេះវាផុត ផុតជើងជាហៀង ដាក់ជើងខាងនេះគេអាស្បែកដែរនេះ បាទ លុយស្បែក គេសើស្បែកកពួនជើង អូអាជើងខាងស្ដាំថយស្បែកដែរ បាទសើស្បែកនេះដើម្បីយកមកប៉ះជើងខាងនេះប៉ុន្តែវាប៉ះវាមិនជាប់ប៉ះឆ្អឹងហើយត្រេះកន្លែងឆ្អឹងចេញឆ្អឹង ចេះឆ្អឹងក្រៅ ចេញឆ្អឹងក៏ងងអាឆ្អឹងស្មងជើងពីរវាចេញ បាទ ពីរមកដល់ពេលយើងយកមកប៉ះមកប៉ះវាអត់ជាប់ទៅគេកាត់យកមកដាក់ខាងនេះវិញ អូ កាត់សាច់អាដែលយើងយកមកតទៅនេះគេយកមកដាក់ជប់នៅអាភួនជើងយើងខាងនេះវិញភួន បាទ ព្រោះសាច់ដូចថាសាច់ឆ្អិនទៅដល់ពេលយកមកប៉ះវាអត់សូវ បាទ សូវជៀបគ្នាណា វាអត់ជាប់ សាច់ គ្នា ឆៅទៅ ដូចសាច់ឆៅ បាទសាច់ឆៅជៀប អូ គ្នា ប៉ុន្តែពេលហ្នឹងយើងសម្រាប់នៅពេទ្យថៃហ៎ បាទ យើង សម្រាប់ សម្រាប់នៅពេលថៃប្រហែលជា2ឆ្នាំដែរត្រឹមមិនយើងជាដែរហើយជាអត់ស្រួលបួលទៀតហើយមកស្រាក់នៅនឹងពេទ្យខ្មែរយើងមកខ្មែរវិញគឺជិះឡានតង់យ៉ាប់តង់ពិបាក ទាំងនៅរុំដៃអញ្ចឹងទៅណា បាទសឹងឲ្យយើង មានតបោ សឹងតែដកដង្ហើមចង់ដល់គ្នាណារឿងពិបាកថប់ដង្ហើមដោយសារយើងជិះឡានមក វាឆ្ងាយដែរ ឆ្ងាយមកត្រឹមមិនយើងមកទៀតហើយយើងមកមើលនៅគ្រូខ្មែរនៅនឹងភូមិយើងឡើងរាប់ឆ្នាំបានយើងទៅដេកពេលនៅសៀមរាបកាត់ជើង អូ បើកាពិតនៅជើងនេះអត់ទាន់កាត់ទេដោយសារតែវានៅចេញឆ្អឹងហើយគេ គ្រូ ប៉ះវាអត់ ខ្មែរគេអត់គេមើលគេស្ដោះដែរតែវាមិនបាត់ទេយើងទៅពេទ្យទៅសៀមរាបទៅដេកនៅសៀមរាបទៀត វិចិត្របងសួរម្ដងទៀតមើលកន្លែងនេះប្រហែលជាបងប្អូនគាត់ឆ្ងល់ដែរនៅពេលដែលគ្រោះថ្នាក់ហ្នឹងដាច់វាដាច់ភ្លាមភ្លាមហ្មងឬក៏វានៅកងែងកងំទៅសៃវារួយចូលគ្នាអី វានៅ អត់ដាច់ទេ កងវារួញចូលគ្នាវាធ្វើឲ្យយើងកង្រើអត់បាន បាទ ដៃយើងដូចឆ្អិនដូចវាកងអស់លីង បាទ វាអត់មាន សរសៃទាញអស់ យើង បាទ កន្រើ វាខ្លោចសរសៃអស់ បានទេវាដាច់ស្នេះអស់លេងបើវាអត់ដាច់ពិតទេគេយក បាទ ទៅកាត់ដល់ពេលតែវានៅងេងោគេអត់ទាន់កាត់ភ្លាមភ្លាមទេមុនដំបូង មើលសិន ហើយថាគេសម្រាប់គេឲ្យយើងទៅមើលសិនហើយឲ្យយើងដេកពេទ្យអាដៃខាងស្ដាំនេះតែមួយអាទិត្យទេមួយអាទិត្យគេកាត់ចេញគេទុកខ្លាចយើងប្រើប្រាស់បាន បាទ តែយើងប្រើប្រាស់មិនបានលើនេះគេយកដៃយើងមួយជានេះទៅកាត់សិន បាទ បាទដល់ពេលកន្លះខែទៀតគេយកទៅដៃខាងនេះទៅកាត់ទៀតដោយសារខ្លាចយើងប្រើប្រាស់បានគេចេះតែទុកដល់ទុកទៅវាចេះតែលលួយវាចេះតែខ្មៅរៀលខ្មៅលលួយទៅគេយកទៅកាត់ បាទ កាត់តទៀតហើយមុនដំបូងនេះគេយកទៅឆូតទេគេឆូតដោយសារដៃយើងវាហើមអស់វាកងអស់លុយវាហើមគេឆូតដើម្បីវាចេញជាតិស្នេះមកដឹង ឲ្យចេញអាខ្ទុះឈាមអីហ្នឹង បាទ ជាទឹកអីហ្នឹងអស់ ទៅតាមអុយស្បែកយើងធូរ បាទបាទបាទ ពេលនេះ ចាំទៅឃើញវាឆេះដល់ក្លៀកដល់អីទៀតដល់ទៅក្លៀកដល់អី ខ្ញុំ អូបងប្អូនណា នេះវាហៀងទាំងពោះទាំងអីទាំងពោះ ឆេះ ទាំងពោះទាំងអី អញ្ចឹងមានន័យថានេះឆេះទាំងពោះឆេះទាំងខ្លួនទាំងដៃទាំងជើងអីទាំងអស់ ទាំងអស់ បើខ្ញុំតា3 តាម នេះឆេះ ក្លៀកចាំអី តានេះតានេះ បាទ តានេះអត់អីទេឆេះតាក្លៀកតែក្លៀក បាទ ឆេះទាំងអស់ ហើយកំឡុងពេលដែលវិចិត្រលើកដៃអីទៅហ្នឹងយកអត់មានពាក់ស្រោមដៃពាក់អីមួកអីការពីអីណោះកៅអីអត់មានទេណោះ ទេ កៅអីសឡង់អីក៏អត់ទេណោះ អត់មានទេបងមានតែយើងធ្វើការក្រុមសាងគឺយើង ធម្មតា ធ្វើការស្លៀកពាក់យើងធម្មតាអត់មានពាក់ស្បែកជើងអីនេះទេពាក់ស្បែកជើងយើងធម្មតាធ្វើការ បាទ កាលពីមុនដល់ពេលយកដល់តែយើងឆក់ខ្សែភ្លើងដែរ បាទ ខ្ញុំឡើងទៅដាក់ដេកតកែឡើងទៅដាក់ដេកនៅលើទៅយើងឡើងទៅដាក់ដេកទៅវាប៉ះអាអង្គខ្សែភ្លើងទៅវាឆក់ បាទ យកអត់ដឹង ទៅពេលហ្នឹងបើសិនជាពាក់ស្បែកជើងប៉ាតាឬក៏ពាក់មួកឬក៏មានខោអាវវត្ថភាពយើងអាខោអាវមានអ៊ីសាឡង់អីក៏ប្រហែលជាមិនសូវអីមែនទេ បាទបើសិនណាយើងមានអាវនិងស្បែកជើងសម្រាប់យើងធ្វើការប្រហែលជាអត់អីទេដល់ពេលខ្ញុំស្រកអត់មានស្រោមដៃផងហើយខ្ញុំស្បែកជើងធម្មតាក៏អាវធម្មតា ហើយនោះវាភ្លៀងដែរ អាហ្នឹងធ្វើការនៅប្រទេសសៀមសៀមមិនឲ្យអាហ្នឹងយើងឬក៏គេតម្រូវឲ្យយើងទិញខ្លួនឯងឬយ៉ាងម៉េចអូនអាហ្នឹង វាអត់កលនោះយើងអត់ទាន់ចូលបរិស័ទធំទេ អូ អត់ទាន់ពេញសិទ្ធណា អត់សូវទាន់សម័យដូចឥឡូវទេ បាទ ឥឡូវយើងត្រូវតែមានឯកសណ្ឋានគេគ្រប់គ្រាន់ណាពេល បាទ ព្រមយើងឲ្យធម្មតាទៅចូលទៅបានដែរ បាទបាទ ពេលឲ្យយឺតធម្មតាក៏ចូលធ្វើការបាន អូបានន័យថាបរិស័ទហ្នឹងគឺសំដៅទៅលើថាយើងជាបុគ្គលិកឬក៏ជាគេហៅថាកម្មករពេញសិទ្ធអីចឹងហ៎បងណា បាទ ប៉ុន្តែកាលហ្នឹងយើងចូលមានច្បាប់មានអីទេអត់ទេណោះ អត់ ចំណាក់ស្រុកទៅចូលផ្លុកហ្មង ចំណាក់ស្រុកចូលតំដងអត់មានបាត់ធ្វើប៉ាស្ពឺអត់មានបាត់ទេ មានតែស៊ីชมพู អត់មានรับប្រកាន់ អូការដៃ បាទ បើថាយើងប្រសន់ បើគាត់ បាទ បងគាត់មានប្រកាន់អត់គាត់មានដូចថាមាននេះមាន មាន មានបាត់ស៊ីចម្ពោះគេមើលរាំងដិតដល់ជាងខ្ញុំខ្ញុំវាអត់ខ្ញុំទៅក្រោយគេអត់បានមានបាត់ទេ មានថាយើងចូលទៅឆៅហ្មង បាទគាត់មានបាត់ស៊ីចម្ពោះទៅគាត់អាចថាពេទ្យគេមើលដិតដល់ជាងខ្ញុំ បាទ ខ្ញុំគេមិនសូវមើលដិតដល់ទេដោយសារខ្ញុំអត់មានបាត់ទៅ បាទ បាទ ចង់ត្រឡប់មកវិញមានន័យថាគ្រោះថ្នាក់នេះដោយសារយើងអត់មានឯកសណ្ឋានអត់មានស្រោមដៃអត់មានអាវសុវត្ថិភាពអាវអ៊ីស្លង់ហ្នឹងអត់មានទាំងអស់បើយើងមានប្រហែលជាមិនអីទេណោះ បាទបងប្រុស ចុះពេលដែលកំឡុងពេលឆក់ហ្នឹងបងប្អូនដែលធ្វើការមួយវិចិត្រមួយបងសូដាមានបងប្អូនខ្មែរនៅហ្នឹងច្រើនទេពេលហ្នឹង មានច្រើន នៅច្រើនសិស្ស បាទ សិស្សកម្មករខ្មែរយើងច្រើននៅ ខ្មែរ បាទមានខ្មែរផងមានសៀមខ្លះចឹងណាណោះ បាទ ហើយពេលធ្លាក់មកភ្លាមៗនេះក៏បងប្អូនខ្មែរក៏ចុះមកជួយដែរណោះ ជួយ បាទរត់មកជួយគេខ្ញុំមិនដឹងថាគេរត់មកមើលអីគេ អូធ្លាក់មកដល់ក្រោមអត់ដឹងនៅយើងនៅមានស្មារតីដឹងថាយើងធ្លាក់មកអត់ដឹងទេណោះ ខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំស្មានខ្ញុំដេកយល់សពទៅឆក់ភ្លឹបភ្លឹបបាត់ជ្រាបភ្លឹបដូចព្រលឹងហប់ទៅលើឯងបាត់ជ្រាបហើយខ្ញុំធ្លាក់មកដល់ក្រោមខ្ញុំមិនដឹងថាខ្ញុំគ្រោះថ្នាក់ដែរដល់ពេលឃើញបងប្អូនគាត់រត់មកមើលរត់មកមើលទាំងអស់អ្នកធ្វើការទាំងអស់រត់មកមើលទាំងអស់បានដឹងថាអូខ្លួនឯងឆក់ខ្សែភ្លើងបានធូរឡើងបានដឹងហើយគេយកដឹកទៅពេទ្យ យកទៅពេលថៃណា បានគេដាក់បញ្ជូនទៅពេទ្យ ទៅដល់ហ្នឹង ខោអាវឆេះអស់លីងខោអាវលលួចទៅស្នេះអស់វាផុយអស់ ពេលនេះមានបងប្អូនយើងថតទុកមើលមានអីក៏ហ្នឹងអត់មានពីណាថតទេណា ទូរស័ព្ទវា បាទមានទូរស័ព្ទទេ បាទប៉ុន្តែពេលហ្នឹងខាងពួកសៀមគេមានថាខ្នះខ្នែងជួយយកទៅពេទ្យអីដែរពេលហ្នឹង បាទ បាទកាលហ្នឹងអត់អីទេគេបញ្ជូនយើងទៅពេទ្យ បាទ អត់អីទេកាលហ្នឹងតែអត់ទាន់មានបញ្ហាជាមួយគ្នា បាទហើយចុះថ្លៃព្យាបាលអីសៀមមានឲ្យចេញហ៎ បាទ មានគេនិយាយ រត់សៀមគេចេញ បាទខាងគេជួយចេញ ហើយពេលហ្នឹងសម្រាប់នៅពេទ្យហ្នឹងដល់តែ2ឆ្នាំណោះ បាទ ហើយ 2ឆ្នាំ 2ឆ្នាំហ្នឹងចុះការហូបចុកការថារស់នៅបាត់អីបាត់ជើងអីអ្នកណាអ្នកបម្រើយើងទៅ នៅក្នុងពេទ្យឯង និយាយទៅ ពេ ពេទ្យ ទ្យថៃគេអ្នកគេបណ្រើយើង គេបណ្រើមកសំ អូ គេមានបុគ្គលិកពេទ្យគេបណ្រើយើង បាទបាត់ដៃបាត់ជើងអីចឹងទៅណោះ បាទ ផ្លាស់កៅអៅអីចឹងទៅហើយនៅក្នុងពេទ្យហ្នឹងរយៈពេល2ឆ្នាំហ្មងអត់មានចេញមកក្រៅសោះណោះ អត់ នៅតែលើគ្រែហ្នឹងទៅ បាទ ពេលដូចថាចេញពេលចេញយើងចេញម៉ូណាបងដល់ពេលម៉ូឃើញពលឺថ្ងៃស្រក់ទឹកភ្នែកឈូខ្ញុំដែរឃើញប្រហែល2ឆ្នាំបងអើយ បាទ បើយើងនៅក្នុងឃុំឃាំងយ៉ាងឯងណា បាទ បាទព្រោះខ្ញុំនៅបើសិនខ្ញុំនៅបន្ទប់ ICU គេ បាទគ្រូបន្ទាន់ ទាន់គេណានេះឯងខ្ញុំនុននួយម៉ាស៊ីនគេច្រើនដែរ បាទបងសុដារៀងខ្លាំងជាងវិចិត្រណោះនិយាយធ្ងន់ជាងហ៎ ខ្លាំងខ្លាំងជាងហើយប៉ុន្តែដល់ពេលតែខ្ញុំវាត្រូវតែចំណុចសំខាន់សំខាន់អាកន្លែងកជើងទៅតែជើងសរសៃយើងស្រាប់យើងទាញមកកន្លែងជើងសរសៃយើងហើយពេទ្យគេមិនសូវមើលដិតដល់ទេដោយសារខ្ញុំវាអត់មានបាត់ បាទ អត់មានបាត់ទៅគេបាត់ស៊ីចម្ពូ បាទ ដល់ពេលអញ្ចឹងទៅបាន បាទ គេមើលយកអត់ដិតដល់ បាទ បាទ ចឹងត្រឡប់មកវិញក្រៅពីយើងគ្រោះថ្នាក់នៅប្រទេសសៀមហើយយើងសម្រាកពេទ្យ2ឆ្នាំ បាទ ចុះប្រពន្ធកូននៅផ្ទះនេះមិនទៅពេលហ្នឹងគាត់មានបានដឹងតំណែងថាយើងនៅប្រទេសសៀមមានបញ្ហាអញ្ចឹងគាត់មានដឹងអីឬក៏យើងលាក់គាត់ពេលហ្នឹង ពេលមុនបងប្រុសអត់ទាន់មានប្រពន្ធទេ អូបាទអត់មានទេ បើខ្ញុំមានខ្ញុំ មានហើយ ខ្ញុំមានប៉ុន្តែកូននៅផ្ទះនេះឯង បាទ ពេលអាឆ្នាំនោះទេអាឆ្នាំនោះខ្ញុំក៏ដូចថាខ្ញុំឆក់ខ្សែភ្លើងហើយកូនខ្ញុំលងទឹកមួយដែរចឹងណាកូនស្រីលងទឹកស្លាប់មួយដែរ កូនស្រីបងលងទឹកស្លាប់ម្នាក់ទៀត បាទ បាទគាត់ឆក់ខ្សែភ្លើងរួចបាន កូន បានមួយឆ្នាំអីបានមួយឆ្នាំគាត់ដល់នេះបាន បានកូនស្រីលងទឹកស្លាប់ប៉ិនបងអត់ប៉ិនបងនៅដេកទៅពេទ្យថៃឡើយទេគេទេប្រាប់ ពេទ្យនៅថៃ គាត់នៅ នេះ ថៃទៅ បាទហើយគេទេប្រាប់ថាកូនស្លាប់ បាទបាទខ្ញុំមួយ អូយបងហើយបងហើយពេលហ្នឹងមិនទេបងដល់ពេល អ្នកផ្ទះផ្ទេមកអញ្ចឹងបងអត់បានទៅដល់ផ្ទះហើយត្រូវឲ្យក៏មិនបានតាក់តងទៅវិញបងឬយ៉ាងម៉េចព្រោះនៅក្នុងពេទ្យអញ្ចឹង ពេលនេះខ្ញុំមកផ្ទះខ្ញុំសុំគេមក ហើយគេឲ្យយើងមកដែរមកទាំងលប៊ុសអញ្ចឹងបងហ៎ វាមកបានណាឃ្លីបវានោះឃ្លីបនោះដែរទៅ វានៅតបៅនៅខ្ទុះឈាមអញ្ចឹងបងណា បាទ អូយបងហើយបងហើយដល់មកដល់ផ្ទះអញ្ចឹងទៅមកទៅបងគាត់ហើយបានលងទឹកស្លាប់បងគាត់ ដូចថានៅនេះទៅដូចថាក៏រៀងដូចថាអាយុ6ឆ្នាំណាដល់ពេលស្រះទឹកនោះបៀតទៅ បាទបាទបាទ ដល់ពេលគាត់ដល់ថាគាត់ទៅបងទៅគាត់ដល់ពេលនេះគាត់ទៅលាងខ្លួនឯងទៅដល់ពេលនេះល្អិលទៅ អូបត់ជើង បាទនឹងនិយាយ បត់ជើងហើយទៅទៅលាងទឹកហើយទៅក៏ល្អិលធ្លាក់ទៅអត់ពីណាដឹង បាទបាទ 6ឆ្នាំបងប្អូនហើយស្លាប់បាត់ចោលឪពុកហើយឪពុកនោះនៅឈឺនឹងពេទ្យនោះទៀត បាទ បាទ បាទបងបងអូនសូមអធិស្ឋានតិចសួរឡើយនេះវាប៉ះពាល់អារម្មណ៍បងតិចហើយបងនៅកំឡុងពេលបងគ្រោះថ្នាក់ហ្នឹងអឺបងមានបានតាក់ទងមកផ្ទះថាបងគ្រោះថ្នាក់ឆក់สายភ្លើងអីទេពេលហ្នឹង ដូចថាមានបងប្អូនគាត់ទេមកប្រាប់ ក៏ទេប្រាប់ បាទ ប៉ុន្តែបងអត់ចង់ប្រាប់ទេ បាទ ទេក៏ប៉ុន្តែពេលឆក់ឲ្យគេដឹងគ្រប់គ្នាដោយសារអ្នកទៅធ្វើការនោះ ក្មេងគ្នាបងប្អូន បងប្អូនទៅធ្វើការច្រើននោះ បាទបាទបាទ បងប្អូននៅក្នុងអ្នកផ្ទះជាមួយហើយនឹងអ្នកផ្សេងផ្សេងគេស្គាល់ បាទ ផ្ទះមកទេមក បាទ ដល់ទេមកប្រាប់ដល់ពេលទេមកប្រាប់មកអ្នកផ្ទះអ្នកអីគាត់ដឹងឮទាំងអស់ហើយគាត់យំគាត់ស្រែកគាត់ បាទ សំណអាណិតចឹងណាដល់ពេលឃើញទៅធ្វើការយើងធ្វើការយើងថាចង់បានយើងចង់មានចង់បានដូចគេដូចឯងដល់ពេលយើងធ្វើការយើងអត់ដឹងថាយើងគ្រោះថ្នាក់ពេលណាយើងអត់ដឹងមើលអត់ឃើញហើយធ្វើឲ្យដល់ពេលយើងគ្រោះថ្នាក់ចឹងទៅបងប្អូនមានតែសោកស្ដាយគាត់យំសំណោះយើង បាទ អាណិតយើង ហើយសំខាន់កូនស្រីបងទៀតណោះបងបែងប្រាប់ពីអារម្មណ៍បន្តិចបងពេលហ្នឹងអារម្មណ៍បងបែបណាខ្លះបងនៅពេលដែលបងដឹងព័ត៌មានហ្នឹង អារម្មណ៍ខ្ញុំសឹងតែវាមានក្នុងខ្លួនទេព្រោះដូចថារូបថតកូនខ្ញុំទុកក្នុងកន្លែងគ្រែខ្ញុំដេកណាបង អូប តែ ង គេថាគិតនៅរោគណាគេមិនទៅលុបទេបើខ្ញុំទុកទៅក្នុងគ្រែនេះខ្ញុំដាក់ដល់ពេលនេះដល់ពេលចោះទៅខ្ញុំក៏ខ្ញុំថាអីដល់ថាយើងមានទុកអីចិនទុកទៀតចឹងណាបង បាទ ដល់ពេលចោះ ហើយពេលបែរមកដល់ផ្ទះបានឃើញបងបានបើកមើលសពកូនទេបងពេលហ្នឹង មើលទៅបង មកតន់សពកូនគេមិនតន់បូជាបងណា បាទ ហើយចុះម្ដាយគាត់បងនៅសពថ្ងៃនេះម្ដាយគាត់ឮសូរបងប្រាប់ខ្ញុំមុនហ្នឹងថាម្ដាយគាត់រត់ទៅចាប់បងបាត់ហើយត្រូវហើយបង ពីអានោះដូចថាពីមុនខ្ញុំមានកូនមួយដល់ពេលឥឡូវខ្ញុំដូចថាកូនពីរដែរ បាទ កូនមានកូនពីរទៀត បាទ ហើយពេលកូនពីរបានកូនពីរនោះពេលដែលបានគេកើតរត់ចូល បាទ ដល់ពេលដូចថាអាកសម័យកូវីដ បាទ ប្រហែលឆ្នាំមុនណាបងដល់ពេលនេះគេកើតមិនជួបខ្ញុំនៅថៃរត់ទៅកូនទាំង3នាក់4នាក់ប៉ុន្តែគេថាគេអស់ចិត្តពីយើងគេរត់ទៅយកអ្នកផ្សេងណា បាទ តែខ្ញុំក៏មិនលុយមួយបាតទេបងខ្ញុំកលនោះខ្ញុំពេលជិបដូចថាកូវីដផងចេះដល់ពេលយើងឡើងតែពោកូនពោស្អីយើងមានតែក៏លំបាកណាគឺខ្ញុំមកដល់នេះក៏ឲ្យទុយនោះទៀតនោះវិញមកណាបងសម័យកូវីដដឹងស្រាប់ហើយក៏ បាទ ខ្ញុំក៏អាណាយមបណ្ដើអីបណ្ដើស្រក់ភ្នែកបងគេថាចាស់ចាស់ឃើញក៏ស្នោះណិតឃើញកូនទូចពេកណាបងដល់ពេលជិបចោះទៀតអាណារូបច្មោះរូបស្អីទៀតនេះតែសម័យកូវីដនេះស្រាប់ហើយ ណាមួយប្រពន្ធគាត់លក្ខណៈថាពេលដែលគាត់បានកូនប្រុសកូនទី2ទៀតដែលបន្ទាប់ពីអ្នកដែលស្លាប់នោះគាត់បានរយៈពេលអស់បាន2ឆ្នាំបាន2ឆ្នាំហើយបានមួយទៀតបានកូនស្រីមួយទៀតមករឿងទូចបានរត់ចោលចឹងណា បាទ ទៅចេះដើ បានទៅចេះដល់តិតបានមួយឆ្នាំហើយនេះបាននេះបានទៅរត់យកប្តីទៀត បាទបានន័យថាបងពិការហើយបានគាត់រត់ចោលបងឬក៏គាត់រត់ចោលតាំងពីមុនពិការ ទេពិការ ពិការហើយបាទខ្ញុំចង់ច្រឡំតាមបន្តិចអញ្ចឹងមានន័យថាក្រោយពីបងគ្រោះថ្នាក់ហើយកូនស្រីបានមួយឆ្នាំកូនស្រីស្លាប់ បាទ បាទពេលហ្នឹងបងស្រីនៅឡើយទេបាទដល់ពេលបងជាហើយបងណោះបងជានៅពេលហ្នឹងបងមកដល់ផ្ទះវិញឯណោះ បាទ បាទណាបងគេងពេល2ឆ្នាំបងមកដល់ផ្ទះវិញ បាទ បាទក៏បានកូនប្រុសមួយទៀត បាទ បាទ កូនប្រុសមួយ ហើយក៏បងស្រីចាប់ដើមរត់ចោលបងទៅ បាទកូនស្រីមួយទៀតនោះ អូបានកូនស្រីមួយទៀតអញ្ចឹងបានន័យថាស្រាប់អស់គឺកូនបង3 3បាទ ស្លាប់មួយនៅបានកូនមកក្រោយ2ទៀត ពីរទៀតបានរត់ចោល ហើយក៏រត់ចោលគាត់ចោលធំកូនចុងក្រោយកូនប្រុសហ្នឹង កូនស្រី កូនស្រីហ្នឹង មីអូនទូច អូឥឡូវបងអូនបានឆ្នាំហើយបង មីអូន9 7ឆ្នាំ បាន7ឆ្នាំហើយអញ្ចឹងបងស្រីគាត់ទៅចោលបងឡើងប្រហែលឆ្នាំហើយរាប់ទៅ ពេលអង្គល2020ក៏សម័យកូវីដ បាទ បាទដែរក៏ទៅ ច្រើនឆ្នាំដែរហើយទៅ ឆ្នាំដែរហើយបាទ បាទចឹងបានថាមីអូនតំកើត បាទទៅចេះដើរតែ តំចេះដើរបានមួយខួបអីណាបងណា តិចតិច បងគាត់ទៅបាទ ចេះរត់មែនទេ អូបងប្អូនហើយគាត់បងដឹងថាគាត់ទៅរត់ចោលបងគាត់មានប្តីថ្មីឬមិនបងដឹងហើយពេលនេះ ប្តីថ្មីរត់យកប្តីថ្មីប្តីគេទៀតដែលយក យកប្តីរបស់គេទៀត បាទប្តីគេម្នាក់ស្រីនោះនៅភូមិជាមួយនឹងឯងប្រពន្ធបងនោះដែលយកប្រពន្ធគាត់នេះគាត់នៅប្រពន្ធគាត់នៅក្នុងភូមិឯងត្រូវជាបងប្អូនគាត់ដែរ អូបាទស្គាល់នេះទៀត បាទស្គាល់គ្នាអស់នេះ ហើយបងស្រីគាត់រត់ចេញពីបងសូដាទៅយកប្តីរបស់គេទៀត បាទ ប្រពន្ធគេនៅចងងោអញ្ចឹងទៅ បាទ ហើយប្តីក៏ព្រមចោលប្រពន្ធយកអ្នកក្រោយហ្នឹងដែរទៅ បាទប្រពន្ធគាត់ឡូវគាត់នៅតែផ្ទះនេះឯង បាទ ប្រពន្ធសេប្រពន្ធម្នាក់ដែលយកប្រពន្ធគាត់ បាទចុះប្តីគាត់ដែលថាមកយកប្រពន្ធបងសូដាហ្នឹងស្គាល់បងសូដាឯងអត់ ស្គាល់តា ស្គាល់គ្នាទៀត គាត់ភូមិជាមួយគ្នា ព្រះជាម្ចាស់ហើយទៅរួចដែរធ្វើការមួយបងសូដាស្គាល់គ្នាហើយទៅយកប្រពន្ធបងសូដាទៀត បាទ អានេះបើយើងរាប់ទៅមិនមែនតែខាងស្រីទាំងខាងប្រុសដែរ បាទ បាទហើយមានប្រពន្ធហើយជាប្រពន្ធហ្នឹងឥឡូវអត់មានប្តីទៀតទេប្រពន្ធរបស់បងប្រុសដែលយកប្រពន្ធរបស់បងសូដាឯងហ្នឹង បាទអត់មានទេ អត់មានប្តីទេ អត់មានប្តីទេ អូលោកហើយលោក ត្រូវជាបងនេះដែរបងប្អូនដែរ បងប្អូនខាងមួយឯងដែរ បាទបងប្អូន បងប្អូនរែកឆ្ងាយដែលថាយាយ ទូតមួយអញ្ចឹងណា បាទ អូព្រះជាម្ចាស់សុទ្ធតែបងប្អូននេះទៀត បាទ បាទ អូរត់ទៅយកគ្នាទៅមកអញ្ចឹងទៅ បាទ បងយល់ថាគាត់រត់ចោលបងដោយសារអីបងដឹងហ៎តាមបងស្មានណា ដូចថាយើងស្មានទៅដូចថាយើងមានលុយមានស្អីរកអីមិនបានទេណា បាទ ឃើញយើងពិការអីទៀតហ្នឹងក៏រត់ចោលទៅ ហើយដល់ពេលពីបែកគ្នាទៅដែលបែកនោះគេប្រាប់ថាគេទិញស្ប៊ូណាបងគេទិញស្ប៊ូទិញទៅដល់គូឲ្យកូនតែម៉ែខ្ញុំនៅចាំយេដល់ខ្ញុំចាំទៅដល់គេអត់ឃើញគេមកទេប៉ុន្តែខ្ញុំយកលុយទៅអស់ហើយណា បាទ បាត់100រៀលទុកអុយដែរបង លុយយកទៅប្រហែលបងកាលហ្នឹង តែដូចថាគេមានខ្លះដែរលុយប៉ុន្តែវាមានច្រើនដែរ2 3 4,000ដែរប៉ុន្តែគេយកទៅអស់យ៉ាង ដុល្លារបងហ៎ ទេខ្មែរថៃលុយបាន អូលុយបាតហ៎ 3000 ស្មាននឹងលុយយើងប្រហែលជា30 40 40ម៉ឺនដែរណា 30 40ម៉ឺន បាទបាទបាទហើយយកទៅអស់ហើយមានទុកឲ្យបងមួយរៀលទេ បាទ ហើយកូនទុកនៅផ្ទះមួយបង កូនទូអីថៃនោះឯងបង ទៅថៃទាំងពីរ ទូថៃខ្ញុំ អូទៅថៃទាំងពីរ ថៃអស់ លើកណាតែអញ្ចឹងបងលើកណាដើមហេតុមកពីខ្ញុំវាអត់ជើងអត់ដៃទៅខ្ញុំទៅថៃវិញអត់បានទេខ្ញុំត្រូវនៅខ្មែរចាំមិនចាំអីនៅស្រុកខ្មែរយើងផ្ទះខ្លួនឯងធ្វើខ្ទមមួយឌី បាទ សម្រាប់បងគាត់មានប្រពន្ធគាត់ដែលគាត់មានប្រពន្ធទៅតកែគាត់គេរាប់ធានាកន្លែងការងារអោយគាត់ផ្ដល់ជាលុយអោយគាត់ធ្វើការចឹងណា បាទ គាត់ស្រោចការស្រោចអីបានចឹងណាគាត់នៅនោះគាត់យកកូនគាត់យកកូនទាំងប្រុសទាំងស្រីទៅនៅ នៅថៃ ថៃនេះបាន បាទ ដល់ពេលទៅនៅទៅមានអីដល់ពេលដល់ស្រែមិនរួចអីដល់ពេលនេះរត់ចោលទៅនៅ រត់ចោលនៅថៃទេមិនមែននៅខ្មែរទេ រត់ចោលនៅថៃនេះ អូ ទុកកូននៅថៃ ខ្ញុំយល់ហើយបាទ ដល់ពេលសម័យកូវីដនៅថៃនេះដល់ពេលចង់ចុះមកខ្មែរវិញគេត្រូវការត្រួតពិនិត្យបងត្រូវការត្រួតពិនិត្យកូនក្មេងកូនអីខ្លាចចាប់កូវីដអីគេអត់ឲ្យទៅបញ្ជូនមកនេះទេ បាទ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  បានចាប់នៅខាងអូស្មាច់ចាប់អីនៅខាងនោះរឿងយូរដែរ4បាន 1K 2K ដែរចាប់ឯនោះ បាទ ចាប់នៅនោះវារឿងយូរដែរ យល់ហើយបងចង់មានន័យថាពេលដែលបងរបួសហ្នឹងគឺកូនស្លាប់នៅខ្មែរទេលោកទឹកហ្នឹងណា បាទ បាទដល់ទៅពេលហើយគាត់បានកូនពីរនាក់ទៀតហ្នឹងពេលហ្នឹងតកែបងហ្នឹងពេលហ្នឹងបងគាត់ដាក់ហើយ បាទ តកែហ្នឹងក៏ធានាឲ្យកូនបងទៅនៅនោះបាទទាំងប្រពន្ធទាំងកូន គាត់ពួកគាត់នៅទៅនោះទាំងអស់នេះ បាទនៅទាំងអស់ទៅ ការ បាទ ហើយផ្ដល់លុយខែឲ្យដូចថា 1K ប្រហែលដូចជា8000អីចេញចោលណា8000ស្មើនឹង80ម៉ឺនអីចេញចោល បាទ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  ដល់ពេលផ្ដល់លុយខែឲ្យទៅឲ្យទៅធ្វើការនៅនោះឯងដល់ពេលតាយូរយូរទៅតកែគាត់រាំងអត់ដែលដល់ពេលតកែគាត់រាំងអត់ដែល បាទ នេះគាត់អ្នកស្រីនោះគឺគេដែលថាយើងអត់មានលុយអត់អីដែរទៅគេរត់ចោលយើង បាទ គេអត់នៅជាមួយយើង យល់បងយល់ហើយ បាទ អូតម្រាំស្ដាប់កន្លែងនេះយល់អញ្ចឹងត្រឡប់មកវិញមានន័យថាបងស្រីហ្នឹងគាត់ទៅចោលបងប្រុសនៅគាត់ទៅប្រទេសថៃនោះទេ បាទ បាទហើយគាត់ទៅយកប្តីហ្នឹងប្តីក្រោយគាត់ហ្នឹងជាត្រូវជាបងប្អូនខាងគាត់ដែរទៀតតែឆ្ងាយបាទនៅថៃដូចគ្នាហ្នឹងទៅ បាទនៅថៃដូចគ្នានៅធ្វើការជាមួយគ្នានោះឯង នៅទៅសប្តាហ៍ថ្ងៃហ្នឹង ឥឡូវគាត់នៅតែនោះឯងអត់ដែលមកទេ បាទ ថាប្រពន្ធគាត់មុនណាហើយនឹងប្តី បាទ ថ្មីគាត់អត់ទេថៃនោះឯង បងសូដាបងអូនសុំទោសបងក៏សុំអធិស្ឋានឡើយនេះ បាទ សួរអារម្មណ៍បងតិចបងពេលហ្នឹងបងស្អប់ប្រពន្ធបងខឹងគាត់ទេតែគាត់ទៅចោលបងអញ្ចឹង ដូចថាយើងវាមានចិត្តខឹងដែរណាបង បាទ ដូចថាពេលប្រពន្ធបើថាឧទាហរណ៍ថាយើងប្រាប់គ្នាត្រង់ទៅចេះកុំកុហកគេថាទៅទិញដោះគោឬមួយស្ប៊ូចឹងណាប្រាប់ថាពេលអស់ចិត្តពីខ្ញុំក៏អស់ចិត្តទៅចោះប៉ុន្តែខ្ញុំមិនថាទេប៉ុន្តែ ដល់ក៏អត់ប្រាប់ចឹងណាបាទដូចថាយើងដូចថាធៀបទៅដូចលុចលាក់ចឹងណាបាទនេះដល់ពេលចោះទៅខ្ញុំក៏មានចិត្តអន់ដែរ ឈឺចាប់ហ៎បង បាទឈឺចក់ចាប់ដែរដូចថាយើងក៏មានកូនទូច បាទ បាទធ្វើអត់កូនអត់អីមិនសុខអីទេចឹងណាហើយរត់ទៅយកប្តីគេទៀតចឹងណាបងបាទ ថាកន្លោះមកអីទេប្តីគេទៀតយកអ្នកស្គាល់គ្នាទៀតជាមួយទៀត បាទ បាទ ហើយ មកទល់នឹងបច្ចុប្បន្នហ្នឹងឥឡូវគាត់នៅមានដែរតាក់ទងបងមកអីផ្ញើលុយផ្ញើកាក់អីកូនខ្លះហ៎ ខ្ញុំអត់ដឹងទេបង មិនដែរសោះ ព្រោះបាទព្រោះដូចថាខ្ញុំចាប់ពីបែកគ្នាមកអត់ដែលបាននិយាយគ្នាម៉ាត់ទេបង អត់សោះហ្មងបាទ មិនដែលជួបមុខគ្នាទៀតបង ប៉ុន្តែកូននៅខាងបងអ្នកចិញ្ចឹម បាទខ្ញុំអ្នកចិញ្ចឹមតាំងពីទូចមកបង អូយបង ខ្ញុំរក ស្រី តាមរកចងមកចិញ្ចឹមកូនដោយសារដូចថាឃើញកូនទូចគេពុកក៏អត់ដៃតែមិនដឹងតែរោស្អីគេចាប់ចងចាប់ក្តាមចិញ្ចឹមកូនទៅបាន អូ ទីទូច យកូនបាទកូនបងឥឡូវគាត់ទៅជួយបងហ៎ បាទទូចទូច គាត់ជួយអីបងបានខ្លាចហិតតាមបាយតាមទឹកអីខ្លះហ៎ ទេទូចទៅវិញ ទូចពេកបងណា បាទ5 6ឆ្នាំដែរ បាទបាទបាទអឺហើយចុះអឺ ចុះប្តីដែលយកបងប្រុសម្នាក់ដែលយកប្រពន្ធបងគាត់ដែរតាក់ទងមកបងឬក៏ដែរអាណិតថោគ្នាពីការឲ្យអញធ្វើអញ្ចឹងខុសអីធ្លាប់ជួយលុយជួយកាក់ឬក៏សុំទោសឲ្យបងទេធ្លាប់អញ្ចឹងហ៎ ទេ អត់សោះបងណា មិនដែលនិយាយគ្នាតែបែកគ្នា ដែរនិយាយផង ដូចនិយាយគេខ្លាចខ្ញុំតែម្ដងចេះនិយាយត្រង់ទៅចេះ បាទពួកគេខុសហ៎បង បាទ ហឹមបងឲ្យបងខ្ញុំស្ដាប់ឮបងនិយាយនេះទុកជន់ទុកច្រើនតង់មែនតើណា បាទ គ្រោះថ្នាក់ពីការដៃពីការអីហើយលាកខ្លួនហើយបានមួយឆ្នាំកូនស្រីស្លាប់ បាទ រួចអស់ពីនឹងមកទៀតមកក៏ប្រពន្ធនឹងរត់ចោលទៀត បាទ បាទបង បងប្អូនហើយនេះគឺទុកជន់ទុកមានប្រមាណមកអស់មើលហើយឥឡូវនេះពិបាកទៀតពីការឲ្យលក់អឺផលិតផលដើរពីអ្នកបងប្អូនកត្រុកកត្រុករកក្តាមខ្យងផងចិញ្ចឹមកូនផងបងប្អូនហើយមិនមែនជារឿងស្រួលទេបងអឺបងមានអីចង់ផ្ដាយផ្ដាំទៅកាន់អឺមនុស្សស្រីដែលក្បត់បងហ៎បាទអាចថាបងស្រីហ៎បាទបងមានអីចង់ផ្ដាំឯងគ្រូគាត់បានលឺខ្លះ ខ្ញុំវីដេអូនេះខ្ញុំញ៉ាំជូនដល់ដែលថាមនុស្សស្រីដែលក្បត់ខ្ញុំណា បាទ បើសិនថាថ្ងៃក្រោយគេគង់តែក្បត់នេះឯងវិញទេបាទនេះឯងបើសិនថាដូចថាយើងក្លឹបមានគ្រួសារជុំគ្នាណាយើងក្លឹបមានកូនតែឥឡូវក្លឹបលំបាកតែដល់បន្តិចទៀតគឺគង់តែដូចតែគ្នាទេបងបាទនឹងគេក៏មានកម្មមានវេនមានកម្មដែរបងបាទ បាទ ហើយខ្ញុំអរគុណបងប្អូនដែលបានចូលមើលទាំងអស់គ្នាណាហើយនឹងជួយដូចថាចូលចិត្តបងប្អូនទាំងពីរធ្វើវីដេអូបងប្អូនក្លឹបធ្វើវីដេអូដែរណាបង បាទបងអឺបងឯងអាចនិយាយពីអារម្មណ៍ដោយសារខ្ញុំស្ដាប់បងនោះគឺឈឺចាប់ហ៎បងបងនិយាយពីអារម្មណ៍ឈឺចាប់ឲ្យបងប្អូនមហាជនដែលគាត់ស្រឡាញ់យុត្តិធម៌ដែលគាត់ស្រឡាញ់គេហៅថាអឺភាពស្មោះត្រង់ណាបាទគាត់មានរឿងដូចបងច្រើនណាមានបងប្អូនបងប្រុសបងប្រុសខ្លះក៏គាត់មានប្រពន្ធរត់ទៅតាមតាមប្រុសតាមសាហាយអញ្ចឹងហើយឥឡូវនេះបងមានទុកអញ្ចឹងហើយនេះគេថាប្រិយប្រពន្ធរួមសុខរួមទុកឥឡូវបងបងមានសុខគេនៅមួយបង បាទ ដល់ទៅពេលបងមានទុកគេរត់ចោលបងហើយថែមបន្ទុកកូនមកទៀត បាទ បាទបងនិយាយពីអារម្មណ៍បងឈឺចាប់បងថាតែអារម្មណ៍បងឈឺចាប់ប៉ុណ្ណាបងមកអស់បងឲ្យបងប្អូនក៏បានឃើញបានឮទាំងអស់គ្នា ខ្ញុំដូចថាពេលគេរត់ចូលចោះគឺខ្ញុំគឺឈឺចាប់ដែរដែលគេយកដូចថាគេរត់ទូនក្នុងមុខយើងសោះស្រស់ណាបងបាទណែខ្ញុំគិតអីមិនចេញទេហើយកូនដូចថាកូនទូចទៀតបង បាទ ខ្ញុំក៏វាមិនមែនដែរដូចថាយកទៅស្វាស្អីទៅស្លេកខស្លេកឲ្យកូនចុះបែបចុះអីទៀតអត់មានលុយមួយរៀលទេបងបាទហើយសឹង តែ តា បងប្អូនគិតផ្ញើលុយទៅអោយ បាទនៅមានបងប្អូនដូចថាគេស្គាល់គឺប្រាប់គេចេះចោះទៅគិតទៅគេថាគិតគឺអុយ4 500បាតឯណានេះ បើជិះឡានមក 5ឬ 1000 មិនទៅបង បាតទេ យំក៏យំនៅអារម្មណ៍ឯងចិត្តដាក់មកបង នេះ មិន ខ្ញុំដូចថាពេលនេះខ្ញុំ អារម្មណ៍ពិតបង ខ្ញុំថាអាពេលយើងក្លឹបស្គាល់គ្នា បាទ អីវាធ្វើឲ្យចោះវាកើតទៅកើតចេះណាព្រោះយើងដូចថាខ្ញុំក៏មានកូនគាត់ក៏មានកូនទៅវិញទៅមកចេះណាណែយើងមិនគួរថាហឹមយើងទៅឆោងរបស់អ្នកដទៃគឺតែអន់ចិត្តដែរបងបាទ បាទ ដល់ពេលចោះក៏ខ្ញុំមិនដឹងនិយាយមិនដែរថាវាដូចថាទ្រូងយើងតឹងអស់ហើយណាបាទនេះអារម្មណ៍យើងសឹងតែបើសិនថាខ្ញុំថាលើកដៃចង់ធ្វើអីតែបានប៉ុន្តែខ្ញុំមិនថាមិននេះទេដល់ខ្ញុំមើលកូនខ្ញុំទៅវាឃើញកូនភ្នែកលេកលក់ទៅ បាទ ខ្ញុំមិនហ៊ាននេះទេខ្ញុំស៊ូដាច់ចិត្តថាស៊ូឲ្យគេទៅចុះ បាទ ខ្ញុំស៊ូថាបើសិនណាយកកូនខ្ញុំប្រាប់ថាបើសិនណាទូខ្លួនទៅក៏ទៅខ្លួនណាកុំយកកូនទៅចេះខ្លាចដល់ពេលគេបានប្តីបានស្អីទៅកាត់គេធ្វើបាបកូនចេះបាទដូចខ្ញុំអត់ដៃខ្ញុំស៊ូដើរសុំពួកម៉ែបងប្អូនទាំងអស់គ្នាក៏បាននេះឯងគឺខ្លាចម៉ែអូបងប្អូនណាគឺស្នោះអាណិតគឺគាត់ចេះជួយបងប្អូនខ្លះណានេះឯងដល់ពេលដល់ឃើញកូននោះយើងមិនដឹងថាទៅលើដៃទៅមិនបានទៅរួចចេះណាយើងដូចថាខ្លួនគឺថាវាយគេសម្លាប់គេណាបើថាយើងសម្លាប់គេទៅយើងជិបគូកូនយើងមានណាញ់ជាងបង បាទ នៅវាលនៅព្រៃដប់នៅប្រទេសគេទៀតចឹងណាបាទ បាទប៉ុន្តែក្នុងចិត្តហ្នឹងគឺថាមានពាក្យពេចន៍ជាច្រើនដែលនិយាយមិនចេញណា បាទ បាទជំនួសដោយអារម្មណ៍នៅទឹកមុខបងប្អូនហើយពិការដៃប៉ុន្តែបេះដូងគាត់មានពិការឯណាគាត់នៅមានចិត្តស្រឡាញ់ប្រពន្ធស្រឡាញ់កូនដល់ពេលធ្វើចឹងដាក់គាត់បងប្អូនដែលធ្លាប់យល់អារម្មណ៍មួយហ្នឹងយកមកដាក់ខ្លួនមិនដឹងបាទ បាទ រឿងបងសូដានេះគឺពិបាកហ៎បងពិបាកទទួលយកអារម្មណ៍ បាទបាទ បាទ ទៅក៏ធ្លាប់តែរួមសុខជាមួយគ្នា ធ្លាប់តាដូចថា រួមទុករួមសុខជាមួយគ្នាដល់ពេល មានស្អី យើងខ្លាំងមែនទែនគេរត់ចោលយើងបាត់ បាទ ចេះយើងអស់ដូចថាអស់តម្លៃណាយើង បាទ មានតម្លៃបើមិនមានតម្លៃយើងអាចថានួយជុំគ្នាបានដល់ពេលយើងអស់តម្លៃដូចជាអត់ដែរអត់ស្អីទៅយើងមិនដឹងថាធ្វើអីកើតចឹងណា បាទ គេ បាទ ត្រូវការយើង បាទ គឺ បាទបងបាទ និយាយរួមទៅគឺពិបាកមែនទែនមិនថាបងទេមិនតែខ្ញុំក៏ពិបាកដែរខ្ញុំ បាទឥឡូវយើងត្រឡប់មកសំណួរមួយទៀតវិញបាទដោយសារតែឥឡូវនេះបានសួរពីបងសូដាច្រើនចាំទៀតសួរទៅកម្មវិចិត្រម្ដង បងសូដាបងអាចរៀបរាប់បានថាបងជាកូនទីប្រមាណគ្រួសារបងហើយមានបងប្អូនប្រមាណអ្នកបង ខ្ញុំដូចថាក្នុងគ្រួសារខ្ញុំមានបងប្អូនទាំងអស់ទាំងខ្ញុំ3នាក់បងប្អូនស្រី2បាទខ្ញុំបងគេបាទខ្ញុំគឺដូចថាបងប្អូនទី1បងប្អូនទី2របស់ខ្ញុំគាត់សប្ងៃគាត់មានគ្រួសារហើយបាទម៉ែខ្ញុំគឺគាត់មានប្តីតែប្តីស្លាប់នេះគាត់ពោះមកមីម៉ាយបាទ បាទអញ្ចឹងបងគឺជាកូនទី2បងណា ទី1បាទ អូបងកូនទី1 បាទ បាទបងកូនទី1បងបន្ទាប់ពីបងមានគ្រោះថ្នាក់អញ្ចឹងខាងឪពុកម្ដាយបងនៅស្រុកកំណើតហ្នឹងគាត់ដឹងទេបងនៅពេលបងគ្រោះថ្នាក់នៅថៃគាត់ដឹងទេឬក៏ បាទគិតដឹង គ្រោះថ្នាក់ហើយមិនដឹង បាទបាទគិតដឹងដល់ពេលយើងគ្រោះថ្នាក់ទៅដូចថាបងប្អូនគាត់ទេតាមទូរស័ព្ទណាខលតាមទូរស័ព្ទមកប្រាប់ទៅថាគ្រោះថ្នាក់សក់សេភ្លើងចេះចោះទៅ បាទ គាត់ដឹងបាទ ហើយពេលហ្នឹងគាត់បាននេះហើយគាត់បានផ្ញើលុយផ្ញើកាក់មកសម្រាប់ជួយបងខ្លះហីបង គេថាគ្រួសាររៀងអត់ដែលគេ គាត់ខ្វះខាតដែរបងណោះ បាទបាទគាត់ខ្វះខាតដែរគេ បាទ ពេលនេះគឺគេថាថៅកែគាត់ជួយនោះខ្លះទៅ បាទ គាត់ដល់ពេលអង្គផ្ដើមមកយើងមិនសូវយ៉ាប់ជាមួយសៀមជាមួយនេះទៅយើង បាទ វារឹងស្រួលក្រាន់ណា បាទ បាទ បាទដោយសារតែបងមានទុកច្រើនគ្រោះថ្នាក់ផងកូនស្លាប់ផងហើយប្រពន្ធរត់ចោលទៀតអញ្ចឹងទៅម្ដាយឪពុកបងបកើតហ្នឹងគាត់ដឹងរឿងហ្នឹងគាត់ថាម៉េចទៅបង បាទតែឥឡូវនេះគាត់អន់ចិត្តដែលចឹងណា បាទ គាត់គឺមើលជួយមើលចៅមើលស្អីដែរចៅគាត់មានដែលនោះ បាទ ខ្ញុំគឺខ្ញុំនៅផ្សេងពីគាត់ គាត់មានតែម៉ែ បាទ មានឪពុកណាគាត់មានតែម៉ែ មានតែម៉ែ អត់មានឪពុកទេ បាទ ឪពុកស្លាប់បងហ៎ ស្លាប់ អូ ឪពុកស្លាប់តាំងពីសម័យទាហាន បាទយូរហើយតាំងពីខ្ញុំទីទូចទេ បាទ ហើយគាត់ធ្វើទាហានអស់ធ្វើ ឪពុកស្លាប់ហើយនៅតែម្ដាយមេម៉ាយបងណោះ បាទបាទ បាទហើយគាត់កូនប្រហែលបងមិញហ្នឹង កូន 3ទាំង កូន ខ្ញុំ 3បងទី1 បាទបាទ ហើយមានស្រីទេបងមានកូន ស្រី2 ស្រី2 បាទ ស្រី2គេមានប្តីអស់ហើយបងហី មានអស់ហើយបាទគេ គាត់ បីអស់ហើយ បាទគាត់រកស៊ីដែរបងទាំងពីរនាក់គាត់ហ្នឹង ទូធ្វើការនោះ សំណង សំណង នៅថៃឬនៅខ្មែរ ខេត្តតាមខ្មែរយើងភ្នំពេញហើយ អូនៅភ្នំពេញយើងដែរបាទធ្វើការសំណង ខ្ញុំសូវបានលុយ គាត់ ទេ រៀងគាត់មកជាងបងអីចំណូលអីគាត់ក៏រកបានច្រើនជាងបងណោះ ដូចថាគាត់មានដៃផង បាទ គាត់បាទគាត់អាចធ្វើដូចថាធ្វើ ការបាន កសាងធ្វើអីបាន បាទប៉ុន្តែដែរតាក់ទងមកបងផ្ញើរផ្ញើកាក់ឲ្យបងខ្លះដែរបង ប៉ុន្តែគឺខ្ញុំអត់គឺប្អូនផ្ញើទៅ4 50000ទេឲ្យចាយ អូបាទបងបាទ បាទ បាទក៏ជួយដែរ បាទ អរគុណណាស់បងសូដាសម្រាប់ការចែកម្លែកបទពិសោធន៍ដ៏ជូរចត់នៅមានសំណួរជាច្រើនចង់សួរបងទៀតឥឡូវខ្ញុំចង់សួរមកបងអូនវិចិត្រវិញម្ដងណា បាទ បាទបាទ វិចិត្រអឺរឿងរ៉ាវបងសូដាបាញ់មិញនេះគឺជារឿងពិតទេវិចិត្រ និយាយរួមទៅក៏រឿង បាទ ពិតតែម្ដងបងប្រុសបាទ បាទ រឿងពិត មិនមែនបងឲ្យប្រូអីនិយាយបញ្ចេញបញ្ចូលទេណា អូអត់មែនទេ បាទ ដោយសារគាត់នៅនឹងផ្ទះចិត្តខ្ញុំផងធ្វើការជាមួយខ្ញុំដើរជាមួយខ្ញុំតាំងពីទូច បាទ មកតាំងពីទូចតែម្ដង ហើយធ្វើបងប្អូនទេដែរ បាទត្រូវជាបងប្អូនជីដូនមួយនឹងគ្នា បាទបាទបាទ បាទផ្ទះចិត្តតែគ្នាទេ បាទ លងតែមកផ្ទះក៏ដល់គ្នា បាទហើយគ្រោះថ្នាក់ក្នុងពេលតែមួយថ្ងៃតែមួយទៀត គ្រោះថ្នាក់ក្នុង បាទ ពេលតែមួយ ហើយសម្រាប់ពេទ្យ2ឆ្នាំដូចគ្នា បាទ ឥឡូវបកមកវិចិត្រវិញម្ដង បាទបង វិចិត្រកំឡុងពេលដែលវិចិត្រគ្រោះថ្នាក់ឪពុកម្ដាយរបស់វិចិត្រនេះគាត់មានឧបត្ថម្ភឬក៏គាត់មានផ្ញើលុយផ្ញើកាក់មកសម្រាប់ជួយដល់ការចំណាយវិចិត្រទេ និយាយរួមទៅខ្ញុំកំសត់តាំងពីទូចឡើយ បាទ និយាយរួមទៅខ្ញុំកំសត់តាំងពីទូចខ្ញុំនៅជាមួយម៉ែអូនចិញ្ចឹម បាទ ខ្ញុំនៅជាមួយម៉ែអូនចិញ្ចឹមតាំងពីទូចឪពុកម្ដាយខ្ញុំអត់បានចិញ្ចឹមទេ បាទ ហើយខ្ញុំនៅជាមួយម៉ែធំគាត់យកមកខ្ញុំមកចិញ្ចឹមដល់ពេល អូ គាត់យកខ្ញុំមកចិញ្ចឹមមកខ្ញុំនៅរៀនសូត្រនៅជ្រុតស្មៅជ្រុតដេកគោរហូត បាទ នៅតបទូចហើយដល់ពេលខ្ញុំចេញទៅធ្វើការដល់ពេលឆក់សេះភ្លើងនេះលើកថាខ្ញុំនៅជាមួយម៉ែអូនចិញ្ចឹមទេម៉ែអូនបង្កើតគាត់នៅប៉ែទេគាត់អត់មានអីដែលគាត់អត់ដែលហើយខ្ញុំដល់ពេលតែខ្ញុំគ្រោះថ្នាក់នេះគឺខ្ញុំតែម្នាក់ឯងសឹងតែខ្ញុំរោតស៊ូតែម្នាក់ឯងតែម្ដងតស៊ូសឹងតែពេលដែលខ្ញុំទៅថៃទៅអីគឺខ្ញុំទៅម្នាក់ឯងទៅជាមួយបងធ្វើការទៅឆក់សេះភ្លើងពីរនាក់បងប្អូនហើយពេលដែលខ្ញុំដេកក្រេបានពេលដែលខ្ញុំដេកនៅកន្លែងគ្រោះថ្នាក់កន្លែងពេទ្យខ្ញុំដេកនៅកន្លែងពេទ្យបានម៉ែអូបង្កើតខ្ញុំគាត់ទៅមើលបានគាត់ទៅមើលម៉ែអូអញ្ចឹងក៏បានទៅទេដោយសារគាត់ចាស់ហើយ បាទ ក៏បានទៅមើលទេដល់គាត់ទៅមើលរួចខ្ញុំមកនាំខ្ញុំមកខ្មែរវិញខ្ញុំដេកពេទ្យនាំខ្ញុំមកខ្មែរវិញដល់ពេលនាំខ្ញុំមកខ្ញុំមកដល់ខ្មែរហើយខ្ញុំដល់ខ្មែរខ្ញុំមកដល់ផ្ទះហើយដល់ផ្ទះខ្ញុំមិនទាន់ជាស្រួលបួលទេខ្ញុំនៅជើងខ្ញុំទៀតខ្ញុំដល់អត់រួចទេខ្ញុំតែខ្ញុំធ្លាក់ខ្លួនពិការខ្ញុំគឺពិបាកមិនដឹងគិតអីទេដោយសារខ្ញុំអត់ទៅមានគ្រួសារ បាទ គឺខ្ញុំពិបាកខ្ញុំឆក់អាយុខ្ញុំតែ10ជាង10ឆ្នាំជាងជិតជុំ20 អូចិត្តនៅក្មេង ដល់ពេលចោលទៅ បាទ ដល់ពេលនេះទៅខ្ញុំក៏ឡែកដេកពេទ្យដេកអីទៀតឡើងយូរត្រឹមបានខ្ញុំដើរបានចេះហើយខ្ញុំនៅចិញ្ចឹមមិនទៀតនៅចិញ្ចឹមមិនធ្វើខ្ទមធ្វើអីចិញ្ចឹមមិនដើរអត់ទាន់កើតទេអត់ទាន់បានដាក់ជើងទេអត់ទាន់បានដាក់ជើងស្ប៉ានិមិត្តទេអញ្ចឹងទៅគឺជីវិតខ្ញុំក៏ពិបាកមែនទែន ទៅប៉ុន្តែគាត់ឈឺ ហើយម៉ែអូម៉ែខ្ញុំចាប់ខ្ញុំធ្លាក់ខ្លួនឈឺហើយពិបាកអីគ្រោះថ្នាក់អីម៉ែគាត់ឈឺទៀតក៏ដើរអត់រួច ម៉ែបកាទេ ម៉ែចិញ្ចឹម ម៉ែចិញ្ចឹមបាទ បាទម៉ែចិញ្ចឹមខ្ញុំក៏ដើរអត់រួចបានគាត់ខ្ញុំគ្រោះថ្នាក់បានមួយឆ្នាំធ្លាក់ដល់គាត់ម្ដង បាទ គាត់នោះក៏ដើរអត់រួចដែរគាត់ដើរអត់រួចមើលរយៈពេល2ឆ្នាំបានគាត់ស្លាប់ បាទ គាត់ស្លាប់ហើយអូទៀតអូគាត់ស្លាប់ទៀតគាត់ទៅមើលខ្ញុំនៅពេទ្យរួចខ្ញុំរឿងសះរឿងអីហើយបាននាំខ្ញុំមកវិញនាំខ្ញុំទៅដាក់ជើងដាក់អីរួចអស់នោះម៉ែបានគាត់ស្លាប់ម៉ែដល់ពេលម៉ែរួចបានអូធ្លាក់ដល់ឆ្នាំក្រោយទៀតអូទៀតស្លាប់ទៀតទុំទួននេះខ្ញុំអត់មានអីតែម្ដងអត់មានណាគេទីពឹងណាទេគឺអស់តែម្ដង អឺវាចិត្ត មាន បងសួនបន្តិច មាន ហើយទេ ទីពឹង បានជាម្ដាយឪពុកបការបស់ខ្លួនឯងយកខ្លួនឯងយកទៅឲ្យម្ដាយឪពុកចិញ្ចឹមវិញបង ខ្ញុំមានគ្រួមានកូនលក្ខណៈថាខ្ញុំកូនប្រុសគាត់ បាទ ស្លាញ់កូនស្រីហើយបងខ្ញុំម្នាក់ទៀតបងខ្ញុំកូនប្រុសពេលគាត់បង្កើតបានគាត់យកទៅឲ្យម៉ែធំដែលនៅជាមួយយាយនឹងចិញ្ចឹម អូ នៅមួយយាយចិញ្ចឹមដល់ពេលបង្កើតខ្ញុំបានលក្ខណៈថាបង្កើតខ្ញុំបានគាត់យកទៅឲ្យម៉ែធំទៀតដែលត្រូវជាបងគាត់ណា បាទ ត្រូវជាបងអូខ្ញុំឲ្យគាត់យកទៅឲ្យចិញ្ចឹមយកឲ្យខ្ញុំទៅចិញ្ចឹមដល់ពេលយកទៅឲ្យសិតតែឲ្យសិតតែគ្រប់កូនគ្រប់បងគាត់ទាំងអស់ បាទ បាទយកទៅឲ្យចិញ្ចឹមទាំងអស់ក៏ឲ្យបងប្អូនខ្ញុំ6នាក់គាត់សិតតែប្រុសទាំងអស់ បាទ ហើយស្រី2ក៏តាមបានស្រី2ហើយធ្វើឲ្យបើខ្ញុំនេះលើកណាថាខ្ញុំកូនទី2ហើយខ្ញុំនៅជាមួយម៉ែអូនចិញ្ចឹមហើយគាត់ខ្ញុំមកក៏អត់មានអីទេខ្ញុំនៅជាមួយគាត់រហូត បាទ ខ្ញុំគ្រោះថ្នាក់នេះ អញ្ចឹង គាត់ស្លាប់អស់ ប៉ា ដល់ ឪពុកម្ដាយវិចិត្រមានកូនអស់8នាក់ 6នាក់ 6ណោះ បាទប្រុស 6ប្រុសហ្មង ប្រុស4ស្រី2 ប្រុស4ស្រី2 បាទ អញ្ចឹងប្រុស4ហ្នឹងក៏យកទៅឲ្យអ៊ំអស់ហើយ នៅក្រោយនេះនៅជាមួយគាត់នៅក្រោយស្រាប់ពួកខ្ញុំ2 3នាក់ក្រោយនៅ3នាក់នៅជាមួយនឹង នៅមួយអ៊ំបាទដល់ពេលប្រុសក្រោយនេះនៅមួយគាត់ បាទប្រុសក្រោយហើយនឹងស្រី2នាក់ទៀតនៅមួយគាត់ ដោយសារប្រុសហ្នឹងនៅតូចដែរណោះ បាទ អូគាត់អត់ស្រឡាញ់កូនប្រុសស្រឡាញ់កូនស្រី បាទគាត់តាមឲ្យគាត់ទុតកូនហើយគាត់ចិញ្ចឹមខ្ញុំទេតាំងពីទូចមកខ្ញុំលក្ខណៈថាខ្ញុំមិនទាន់លេងមែមផងខ្ញុំមិនតែត្ដោះគោទេកាលនោះ បាទ ឮចាស់គាត់និយាយពីទូចមិញឯងខ្ញុំនៅជាមួយម៉ែចិញ្ចឹមតាំងពីទូចមិនដឹងអីទេ បាទ ហើយខ្ញុំនៅជាមួយគេហើយខ្ញុំដល់ពេលខ្ញុំទៅធ្វើការនេះឆក់សេះភ្លើងនេះឥឡូវនេះខ្ញុំសឹងនៅតែអត់មានទីពឹងទេត្រឹមតែខ្ញុំបានគ្រួសារ បាទ ខ្ញុំអត់មានទីពឹងទេដើរគាត់បានអីក៏បានដែរឪពុកម្ដាយចិញ្ចឹមក៏គាត់ស្លាប់អស់ទៀត វិចិត្រហើយ ហើយរោទីពឹងរោណាគេក៏មិនបានដែរពឹងសឹងតែតស៊ូខ្លួនឯងជីវិតតស៊ូឬក្តាមឬខ្ចងរហូតតស៊ូពីនេះបងប្រុស បាទ បានតស៊ូពីនេះបងប្រុសនេះបាន ពីនេះបងប្អូន នៅតាមវាលស្រែដើម្បីថាយើងរឹសដាំរឹសខ្យងទៅយើងដេកតាមវាលស្រែទៀតពេលខ្លះហើយពេលខ្លះទៀតដកផលិតគឺដើរលក់បានតិចតិចគឺ បាទ បាទដកផលិតផងហើយទិញអត់ចាយរួចបងពីរអ្នកទិញអត់ចាយតស៊ូទិញអត់ចាយតាំងពីអត់មានអីសោះរហូតដល់ឥឡូវក៏អត់ដែរបងប្អូនអរគ្នា បាទ មានទេ ដកផលិតដកថ្មិចវិចិត្រដកថ្មិច ចុះ ដៃវិចិត្រ ចុះ ឯង ដកនឹងស្រះ ខ្ញុំនេះដកខ្ញុំជិះកង់ឡានទៅទឹកជ្រៅបង ជាកង់ឡាន ជាឲ្យពវៀនកង់ឡានហ្នឹងហ៎ពវៀនឡានហ្នឹង 1ម៉ែត្រ 10ម៉ែត្រហ្នឹង បាទហើយបងលោកដកធ្វើមកជាមួយទឹកដក ផលិតនោះវែងវែង លុតវែងវាបកានោះលឺបង បាទដកពីក្រោម ចាប់ ទៅ ទាញទៅ ពីលើទៅ ដកបាន ដកក៏បានប៉ុណ្ណាគេបាន10000ទៅ15000ទេគេយក15000អត់មានហ៊ានហូបស្អីទេណា បាទ ស៊ូអត់ណាហើយយកលុយទិញកំប៉ុងបៀកំប៉ុងអិតចាយណាយកមកលក់ បាទ លក់ទៅបានកន្ត្រៃទិញទូចជើងមិនហ៊ានតែចែកបងប្អូនទេស៊ូអត់សិនទៅថាដើម្បីបង្កើតលុយខ្លាចវាបានខ្លះចឹងណា ហើយអត់មានលម៉កទៀតអត់មានលម៉កក៏នឹងគ្នាទៅដើរឬក្តាំឬខ្យងទាំងយប់ទៅដើម្បីថាសំលុយបាន30ម៉ឺនអី ដាក់ ទិញកូនលម៉កទូច ខ្ញុំដាក់គុតជ្រូកណាលុយនោះណា សំតែងតែង យកទៅចាយដាក់មួយរៀលក៏មិនបានចាយដែរខ្ញុំចេះតែញាត ដើម្បីទិញកូនលម៉ក រៀល ខ្ចីម៉ូតូគេសណ្ដូមលម៉កទៀតដាក់ទៀតខ្ចីម៉ូតូគេទេហើយខ្ចីម៉ូតូដែលខ្ញុំបើករងៃនេះខ្ញុំជាម៉ូតូប្អូន បាទ ម៉ូតូប្អូនទៀតខ្ចីគេបើដើម្បី ចឹង លក់អីវ៉ាន់ ទៅដកផលិត ដក អត់មានម៉ូតូ តកួនបាទរកក្តាមរកខ្យងហ្នឹង ខ្ញុំ ដើម្បីសំលុយ នេះផងអំពើ បាទ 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 បែប7ទៀត បាទ បាទ 7 សំលុយលុយទុកសំទុកធ្វើជាដើមទុនដើរទិញអេចាយ បាទ បាទ រួចពេលដើរទិញអេចាយអត់មានលម៉កទៀត បាទ បាទ បាទដើរទិញមានបាវអីចឹងទៅ បាទ បាទបងប្រុស អូយបងហើយបងហើយដល់ពេលទៅអ្នកលក់អេចាយគេឃើញយើងហ្នឹងក៏អាណិតយើងហ៎ បាទបាទគាត់ចេះតែលក់ឲ្យយើង លក់ថោកថោកអីចឹងណា បាទ លក់ឲ្យរងធូរថ្លៃមកមក បាទ គាត់ដល់យើងសំយើងលក់ឲ្យគេផ្សេងសិនដើម្បីយើងយកលុយនោះដើម្បីដល់ទិញគេទៀត បាទ យើងហៅយកអត់មានលម៉កមានអីទៅខ្លួនឯងតែយើងហៅគេមក គេចូលភូមិបើយើងលក់តឲ្យគេចេះទៀត បាទបាទបាទ តដើម្បីយើងយកលុយនោះមកយើងទៅដល់ទិញបងប្អូនអ្នកស្រុកអ្នកភូមិទៅបានពីនោះយើងលក់តទៀតលក់បានតែ2 3ដងនេះយើង រឹម យក ទុនគេក្រិនចេះ យើងសំលុយពីក្តាំពីខ្ចងផងយើងទិញកូនលម៉កទូចតម្លៃវា30ម៉ឺន បាទ ហើយទិញ 20 8 20 8 នៅ28ម៉ឺនហើយខ្ទង់30ម៉ឺនហើយ បាទ ហើយទិញអានោះបានគឺខ្ចីម៉ូតូខ្ចីម៉ូតូម៉ែធំ ទៅមេ ដើម្បីសណ្ដងលម៉កនោះបែកចាយនោះដើរចាយលក់ បាទ បាន អូហើយចុះបច្ចុប្បន្នហ្នឹងនៅដើរឬដែរទេឥឡូវ រាល់ថ្ងៃខ្ញុំលក់កៅអៀកម្ដងលក់ផលិតផល បាទ លក់ផលិតផលស្រែសមុទ្រស៊ីបែប៉ារីសផង អូលក់ខាងស្បែប៉ារីសទៀត បាទបងប្រុស បោះផលិតផលរបស់លោកជំទាវសុកដាក់ថ្មីហ៎ លោកជំទាវសុរិស្មៃ អញ្ចឹង បាទ ចុះលោកជំទាវដឹងហ៎ដឹងថាណៃលក់ឲ្យគាត់ទេ អត់ដឹងទេ អូអត់ដឹងទេបងប្អូនវីដេអូនេះសូមជួយ share ឲ្យបានដល់លោកជំទាវផងលោកជំទាវគាត់អត់ដឹងទេថាមានបងសូដាហើយនិងប្អូនវិចិត្រដែលពិការដៃទាំងពីរដែលថាគ្រោះថ្នាក់ណា បាទ លោកជំទាវឲ្យតែគាត់ឃើញគាត់តែងតែជួយគ្រប់ទីកន្លែងទាំងអស់ខ្ញុំឃើញលោកជំទាវកម្ររំលងណាគាត់ដើរតាមជួយគេចុះតម្រាំវិជាបុគ្គលិកគាត់ឬក៏ជាអ្នកលក់ផលិតផលគាត់ទៀតហើយគាត់ដឹង ខ្ញុំមានផ្លាកនៅមុខដែលតែមានផ្លាករូបលក់ទន្ទាវនោះ នៅមុខផ្ទះហ្មងហ៎ ខ្ញុំមានរូបស្រែសមុទ្រស៊ីបែលប៉ារីស អូ លក់ប្រហែលជា បាទបាទ លក់ប្រហែលជា2ឆ្នាំហើយលក់យូរដែរ បាទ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  តែលោកជំទាវក៏អត់ដឹងដែរ គាត់ដឹងថាវិចិត្រទៅនឹងបងសូដាលក់ឲ្យ បាទបាទបាទ បាទលក់ដាច់ខ្លាំងហ៎ ខ្ញុំលក់ដាច់ដែរយូរយូរបានខ្លះដែរខ្ញុំដើរលក់តាមភូមិទៅមានគេ បាទ ចាប់អារម្មណ៍អីគេចង់បានស្រែសមុទ្របងអូនយកទៅឲ្យគេយកទៅជូនគេ ប៉ុន្តែឡូវមានលុយមានដើម អត់មានដើមទុនកាត់យកមកណោះ អត់មានដើមទុនយកទៀតកាត់ទៀតដោយសារតែវាតើពេលដែលយើងយកតើ500ដុល្លារឡើងបានអាចយកបានស្រែសមុទ្រ អញ្ចឹង ស៊ីបែប៉ារីស តែបងអូនមានលុយដាក់មួយរៀលទេ ឥឡូវបងអូនអត់ដែរណាកូនទូចទូចដែរគឺមានគ្រួសារគឺដល់កូនមិនទៅដោះគោដែរ បាទ បាទ សំងាយគឺដាច់នេះដាច់ដើមយកឲ្យបាន បាទណា បាទ ក៏អត់ អញ្ចឹងបងគាត់ថាលោកជំទាវគាត់អត់ដឹងទេបើគាត់ដឹងប្រហែលជាគាត់ជួយអាចឲ្យបងអូនមានដើមទុនលក់ឬក៏គាត់បោះអីវ៉ាន់ឲ្យលក់អីចឹងណា បាទបាទបាទ បាទគាត់អត់ដឹង គាត់ ប៉ុន្តែសប្តាហ៍នេះបើរាប់មកទល់នឹងឥឡូវហ្នឹងពីមុនមកទល់ឥឡូវលក់បានច្រើននេះស៊ីបែប៉ារីស បើសិនណាចាប់ពីមកពីចាប់ពីលក់ណាលក់បានច្រើនណាស់ បានប្រហែលជាបានកំប៉ុងហើយលក់មក ច្រើន អូច្រើន ចាំបាន ដែរច្រើន បាន50កំប៉ុងអីហ៎ រាប់រយកំប៉ុង រាប់រយ អូរាប់រយកំប៉ុងហ៎ បាទប្រហែលរាប់រយកំប៉ុងចាប់ពី2ឆ្នាំមុនអត់ទាន់មានសង្គ្រាមជាមួយនឹងសៀមទេ បាទ បាទប្រហែលជា2ឆ្នាំជាងមុនខ្ញុំលក់តាម2ឆ្នាំជាងមុនដែរ រាប់រយកំប៉ុងណា លឺទេ បាទរាប់រយកំប៉ុង ទេបើលក់អញ្ចឹងបងគាត់ថាគេមាន commission គេមានលុយលើកចិត្តយើងផ្សេងទៀតហ្នឹងណា គេ នេះអត់មាន ដោយសារយើងយកតពីគេដែរទៅគេអត់នេះយើង បាទបាទ យើងយកបន្តពីគេដែរហើយយើងចុះឈ្មោះជាតំណាងចែកចាយគេប៉ុន្តែយើងអត់មានដើមយកទៀត បាទ មានដាច់ គេផ្ដាច់ បានទេបាទដោយសារតែយើងមាន500ដុល្លារឡើងអីគេឲ្យយើងបានយើងទៅយកអីវ៉ាន់យកមកលក់បានបើត្រឹមតែមានតែត្រឹមតម្លៃបាន30ម៉ឺន40ម៉ឺនក៏មិនបានដែរ បាទ យកអត់បានទេទោះជាយើងជាតំណាងក៏យើងយកអត់បានដែរ ព្រោះដូចថាគេ 4 10កំប៉ុង គេត្រូវការដែរប៉ុន្តែដល់ពេលយើងអត់មានលុយយកឲ្យគេវាយ៉ាប់ដែរ គេត្រូវការច្រើនដែរស៊ីបែប៉ារីស បើសិនណាដូចថាបើបានលក់ចន្ទាវបានមើលឃើញបងអូនទាំងពីរដូចថាមិនជួយស្អីជួយជាដូចជា ផលិតផលយកមកលក់ណែលក់បានកម្រៃខ្លះឡើងទៅឲ្យលក់ចន្ទាវទៅ បាទ ដូចថាយកមកដាក់សិនក៏បានដែរចឹងណា បាទបាទបាទ មាននេះពេលលក់ដាច់បងអូនឡើងជាលុយអីយកទៅឲ្យក្រុមហ៊ុនក៏បានចឹង បាទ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  បាទ អរគុណណាស់លោកជំទាវប្រហែលជាបានឮហើយពីការសំណូមពររបស់បងសូដាដូចជាបងអូនវិចិត្រណាបាទ បាទ ឥឡូវនេះពីបងសូដានិងវិចិត្រទៅវិញស្នើសុំអីខ្លះពីលោកជំទាវបើសិនជាលោកជំទាវបានឮណាចង់បានអីផលិតផលផ្សេងពី CBET Paris ហ្នឹងទេឬក៏យ៉ាងម៉េចឬក៏ចង់ឲ្យគាត់ជួយអីសូមអញ្ជើញចុះ នេះខ្ញុំដូចថាខ្ញុំបើថាលោកជំទាវថាអាចជួយខ្ញុំបានណាខ្ញុំសូមជាផលិតផលក៏បានដែរផលិតផលយកមកលក់ដើម្បីដូចថាជួយលក់ផលិតផលលោកជំទាវបានដាច់ទៅខ្ញុំក៏បានលុយខ្លះមកដើម្បីចិញ្ចឹមកូនចៅកូនកូនបាទ បើន័យថាបងអត់មានដើមទុនកាត់ទេ បាទបាទ សូមយកមកលក់សិន សូមមកលក់សិន បាទសូមយកមកលក់សិនហើយ ពេលបានកម្រៃទៅឡើង បាទឡើងដើមឲ្យគាត់ទៅ បាទ សូមចំណេញ ដើម្បី អញ្ចឹងណា ដើម្បីបានចិញ្ចឹមកូនផង បាទ កូន បាទ មិនទៅដល់គោដែរទៅយើងរោយើងពេលដែលគាត់ឲ្យផលិតផលមកយើងលក់បានខ្លះយើងយកលុយនោះដើម្បីទិញទៅដល់គោអីឲ្យកូនដែរ បាទបាទបាទ យើងអត់ដែរបាទ បាទវិចិត្រឥឡូវកូនប៉ុន្មាន2ហើយ កូន2បាទ ប្រហែលឆ្នាំហើយ មាន 3ឆ្នាំ5ខែ 3ឆ្នាំមួយហើយនឹង5ខែមួយ អូ5ខែនៅមុំទេ បាទនៅមិនទៅដល់គោ 3ឆ្នាំនៅឥឡូវបានចូលរៀននៅ នៅអត់ទាន់បាន អត់ទាន់ចូលរៀនទេ បាទ ប៉ុន្តែគ្រួសាររបស់វិចិត្រគាត់ដឹងនឹងយើងពិការគាត់ស្រឡាញ់យើងហ្នឹងថ្ងៃនេះ បាទគាត់ដឹង គាត់ស្រឡាញ់ ថាយើងពិការហើយបាទ គាត់អត់មានរើសអើងយើងទេណា បាទព្រោះឯគាត់អាណិតស្នោះយើងទៅគាត់នៅជាមួយយើង បាទអាហ្នឹងគេហៅថាជួនកាលយើងដល់ពេលដែលយើងត្រូវទទួលបានបុណ្យវិញណាចិត្ត ណាមួយ បាទ អូននៅម្នាក់ឯងទៀតអត់មាន បាទ ឪពុកម្ដាយដោយសារឪពុកម្ដាយបង្កើតគាត់នៅប៉ែប៉ែតនិយាយរំទៅតាំងពីទូចដល់ធំគឺគាត់អត់ដែលបាននៅជាមួយយើង បាទបាទ យើងនៅតែជាមួយម៉ែអូនចិញ្ចឹមយើងដល់ពេលម៉ែអូនចិញ្ចឹមគាត់ស្លាប់ទៅយើងបែកយើងនៅម្នាក់ឯងខ្ញុំនៅម្នាក់ឯងតស៊ូម្នាក់ឯងចិញ្ចឹមមិនចិញ្ចឹមមិនអត់មានអីទេចិញ្ចឹមតែមិនបន្តិចបន្តិចអត់មានបានអីទេដេកខ្ទមលិចទឹកទៀតខ្ទមណាខ្ទមលិចទឹកវាសឹងថារកកន្លែងមិនបានដេកណា បាទ កាលពេលដែលខ្ញុំនៅនេះមិញដែលបានទិនបាំងសង្ស័យថ្មី បាទ ហើយឥឡូវនេះគឺដែលថាយើងមានបន្ទុកផងយើងពិបាកនេះបើថាសំណុំពោឲ្យលោកជំទាវបើថាបានឃើញហើយក៏ជួយដល់បងអូនទាំងពីរនាក់ផង បាទ បាទ បងអូនទាំងពីរនាក់ប្រឹងប្រែងតស៊ូខ្លាំងមែនទែន ដូចថា ឲ្យតែមានតែបងប្អូនគិតជួយបងអូនមិនដែលរុញរាទេបើថាធ្វើការងារអីសឹងតែមិនដែលឈប់មិនដែល តែមាន សម្រាកទេ ឲ្យមានរបស់លក់ខ្ញុំតែមានរបស់លក់ដូចថាជាដូចកៅអៀ ផលិតផលអីផ្សេ ផលិត ងក៏ដោយ ផលបាទនៅក្រុមហ៊ុនណាក៏ថាដូចថាគិតចង់ឲ្យបងអូនប្រម៉ូទជាផលិតផលក៏បានដែរចឹងណានេះបាទនៅក្រុមហ៊ុនធំធំណានៅលោកចន្ទាវនិងអុកញ៉ាក្នុងប្រទេសកម្ពុជាយើងបានបងអូនស្និទ្ធស្នោះបងអូនអាចជួយតាមបងប្រុសក៏បានដែរបាទតាមវីដេអូដែលឃើញនេះ បាទ បងប្រុសគាត់មកសម្ភាសផ្ទាល់តែម្ដង បាទសម្រាប់កន្លែងនេះបងប្អូនអរគ្នាដែលកំពុងទស្សនាក្នុងវីដេអូនេះអាចតាក់ទងមកពួកគាត់ទាំងពីរអ្នកផ្ទាល់ក៏បានហើយតាមអាស័យដ្ឋានក៏បានរៀបរាប់ខាងលើនេះហើយខ្ញុំនឹងដាក់លេខទូរស័ព្ទគាត់លើវីដេអូតែម្ដងឲ្យបងប្អូនតាក់ទងគាត់ផ្ទាល់អាចអញ្ជើញមកជួបគាត់ផ្ទាល់ដោយខ្លួនឯងឬក៏ចង់ជួយគាត់ឬក៏ជាថវិកាជាគ្រឿងឧបភោគបរិភោគអាចតាក់ទងគាត់ដោយផ្ទាល់មកចាំមកខ្ញុំក៏បានដែរតែបើសិនជាបងប្អូនថាអូពិបាករកឬក៏ឆ្ងល់មិនដឹងនៅកន្លែងណាអាចតាក់ទងមកខ្ញុំក៏បានដែរខ្ញុំប្រាប់ពីផ្លូវពីអីអញ្ចឹងបងប្អូនដោយសារពួកខ្ញុំទាំងអស់គ្នាគឺបង្កើតវីដេអូឡើងក្នុងគោលបំណងសម្រាប់ជួយដល់បងប្អូនយើងដែលខ្វះខាតដែលជាជនដែលពិការជនដែលអសមត្ថភាពអត់ដូចយើងកាយសម្បទានមិនគ្រប់គ្រាន់ណា បាទ បាទអញ្ចឹងទេសម្រាប់បងសូដាក៏ដូចជាវិចិត្រក៏ជាផ្នែកមួយនៃគេហៅថាសង្គមយើងជាតិយើងជាឈាមជ័រជាខ្មែរដូចគ្នាអញ្ចឹងបងប្អូនដែល បាទ លោកអុកញ៉ាអ្នកអុកញ៉ាសប្បុរសជនទាំងអស់ដែលបានឃើញវីដេអូនេះហើយក៏សូមជួយចែករំលែកនៅក្តីស្រឡាញ់ទៅកាន់ពួកគាត់ទាំងពីរផងដែលពួកគាត់ទាំងពីរនេះគឺកំសត់ណាស់មានរឿងរ៉ាវជាច្រើនដែលលោកមិនអាចពួកគាត់ទាំងពីរមិនអាចប្រាប់យើងអស់ទេព្រោះរយៈពេលត្រឹមតែ40នាទីនេះมันអាចនិយាយរឿងរ៉ាវដែលកាត់ឡើង10ឆ្នាំនឹងអស់ទេគឺច្រើនមែនទែនបាទ វែងឆ្ងាយមែនទេ បាទវែងឆ្ងាយបាទហើយឥឡូវនេះក៏មិនមានអ្វីច្រើនដែរមានតែសុំសួរមួយសំណួរពីរសំណួរទៀតបាទហើយសំណួរនេះបងប្អូនក៏ប្រហែលជាចង់ដឹងដូចគ្នាដែរបាទវិចិត្រនៅពេលដែលវិចិត្រមានគ្រួសារបាទគ្រួសារក្រោយនេះគាត់អឺស្គាល់គ្នាតាមរយៈអីគាត់នៅភូមិផងមួយគ្នាឬមួយក៏គាត់ឃើញវិចិត្រតាមវីដេអូហ្នឹង បាទខ្ញុំតំណតំណងគ្នាតាមទូរស័ព្ទបាទ បាទ អ្នកតំណងគ្នាតាមទូរស័ព្ទយើងនិយាយគ្នាទៅយើងថាបើខ្ញុំពិការអញ្ចឹងបើសិនណាព្រមមករស់នៅជាមួយខ្ញុំបើថាគេ គេស្រឡាញ់យើងយើងក៏ស្រឡាញ់គេវិញយើងក៏ទទួលយកគេ បាទ ថាបើគេមិនស្រឡាញ់យើងគេក៏លើណាថាយើងមិនអាចនៅជាមួយគ្នាបានចឹងណា បាទ បើសិនណាឧទាហរណ៍គេស្រឡាញ់យើងចេះយើងក៏ស្រឡាញ់គេទៅវិញចឹងណាបង បាទប៉ុន្តែគេមានកាយសម្បទានរឹងមាំទេ បាទអត់អីទេ បាទ កាយសម្បទានរឹងមាំ បាទ តែគាត់នៅភូមិរឿងឆ្ងាយគាត់ ក៏នៅខាងស្រុកអង្គរធំខាង អូ សៀមរាបយើងដែលតែអង្គរធំ ស្រួលប៉ុន្តែអង្គរធំណោះ បាទយើងលងគ្នាមកស្រុក បាទចុះឪពុកម្ដាយខាងគាត់ណោះគាត់អត់ថាអីទេណោះ បាទ បាទ ខាងគាត់នេះអត់អីទេគាត់អត់ថាអីទេគាត់ឃើញគាត់សំណោះទៅគឺបើ បាទ ថាស្រឡាញ់គ្នាហើយគឺចេះមើលចេះនេះគ្នាទៅចេះជួយចេះជួយទរៈគ្នាចឹងណា បាទចុះជីវភាពគាត់ខាងស្រីគាត់រៀងធូរធារជាងខាងចិត្តណោះ គាត់ គាត់មកជាងណោះ បាទគាត់រាំងក្រិននេះចេះប៉ុន្តែគាត់រាំងពិបាកដូចតែគ្នាទេប៉ុន្តែគាត់ឲ្យថាមិនជើងមិនដែរទៅគឺ បាទ រាំង បាទគាត់មានកាយសម្បទាន បាទ ជាងយើងណោះ បាទ បាទពុកម្ដាយគាត់អីក៏ គាត់មាន អ្នកដែល ឪពុកម្ដាយបើខ្ញុំវិញ អ អត់ឪពុកម្ដាយខ្ញុំគាត់ស្លាប់ទៅ បាទ ឪពុកម្ដាយបង្កើតគាត់យើងអត់ដែលបាននៅជាមួយ បាទបាទ យើងនៅតែជាមួយឪពុកម្ដាយចិញ្ចឹមតែគាត់ស្លាប់អស់យើងប្រៀបដូចជាយើងនៅតែឯងតែតល់តែឯង បាទ បាទ អូមកន័យថាឪពុកម្ដាយបង្កើតហ្នឹងគាត់នៅរស់ គាត់នៅ ប៉ុន្តែ រស់ដែរ ឪពុកម្ដាយចិញ្ចឹមហ្នឹងស្លាប់ហើយ បាទ ដល់អញ្ចឹងទៅយើងរស់នៅក្នុងបន្ទុកគាត់ដល់ពេលឪពុកម្ដាយចិញ្ចឹមស្មើបង្កើតទៅហើយព្រោះគាត់ចិញ្ចឹមយើង បាទហ្នឹងហើយបង តែគាត់ស្លាប់អស់អញ្ចឹងវាចិត្តតែឯង បាទខ្ញុំសើតែ បាទ តល់តែឯងអត់មានអីទេបើបងគាត់មានម៉ែ បាទ គឺយ៉ាងណាគាត់មានម៉ែដែរ បាទ គាត់មានម៉ែគាត់គាត់ គាត់នៅក្នុង ស្រឡាញ់ ភូមិ គាត់សឹងតែដាំបាយដាំទឹកអីហូប ជួយមើលកូនមើលចៅ អស់ហើយចប់ហើយខ្ញុំអស់ ចិត្តតែឯង ខ្ញុំអស់គឺចប់តែម្ដងខ្ញុំអស់តែម្ដងសើខ្ញុំម្នាក់ឯងតែម្ដង ចុះពឹងឪពុកម្ដាយបង្កើតក៏អត់ជួយខ្លះទេណោះ បងប្អូនបង្កើតគាត់សឹងតែគាត់អត់ខ្ញុំពឹងអីមិនបានទេសឹងតែ បាទ គាត់អត់ដែរគាត់នេះដែរពឹងអីមិនបានទេ អស់អាហ្នឹងសំភារយើងនេះអូនបុណ្យយើងមិន ជីវិត មិនអាចពឹង ខ្ញុំគឺ គេបានណា សឹងតែនិយាយរំទៅខ្ញុំសឹងតែដល់ធ្លាក់ដល់ចំណុចសូន្យហើយខ្ញុំសឹងតែមិនចង់ងើបពេលខ្លះខ្ញុំគិតច្រើន បាទ ខ្ញុំគិតអត់អីអត់ចាញ់ទេនិយាយអត់រួចទេពេលយប់ខ្ញុំគិតច្រើន បាទ ខ្ញុំគិតថាគួរតែធ្វើម៉េចបើយើងនៅម្នាក់ឯងចាស់យើងគួរតែធ្វើម៉េចទៀតបើយើងគ្រាន់តែខ្ទមដេកលិចភ្លៀងលិចមកលិចរកតែកន្លែងដេកមិនបាន បាទ ជីវិតអីក៏កំសត់ហើយនិយាយរំទៅសឹងតែមិនចង់គិតពីគ្រាន់តែឃើញខ្លួនឯងនឹងចោលក៏ខ្លាចដែរ បាទ យើងខ្លាចខ្លួនឯងពីមុនផ្សេងឥឡូវផ្សេងខុសគ្នា បាទ ខ្ញុំសើជីវិតខ្ញុំ ចិត្តថា បាក់ អូនឯងស្អាតណាស់ណាចិត្តសង្ហាណារូបរាង បាទ កពស់កពរមុខមាត់អត់អាក្រក់ទេ ខ្ញុំ ចិត្តឯងស្អាតណាស់ ខ្ញុំ អូន ប្រាប់បងឯងតាមត្រង់ណាខ្ញុំសឹងតែពេលដែលឃើញគេលេងសប្បាយខ្ញុំសឹងតែមិនចង់ខ្ញុំមានដល់ចូលទេខ្ញុំតែលេងតាមត្រង់ វាអន់ចិត្ត បើ ខ្លួន ឃើញគេ ឯងវា ដើរលេងចេះ ហូបអី សប្បាយ ហូបអីទៅវាមិនស្រួលដូចគេចឹង ខ្ញុំអត់ចូលទេបើថាចុះចិត្តនៅតែស្ងៀមស្ងាត់ ស្ងាត់ ពីនេះបងប្អូនចេះស៊ូទិញអី ទៅអង្គុយលេង ហូបមកហូបខាងក្រៅវិញក៏ខ្ញុំមកហូបនៅនោះដែរចិត្តនោះដែរ បាទ ខ្ញុំចង់យកទៅឃើញគេដើរលេងឃើញគេនេះខ្ញុំអត់ចង់នេះទេ បាទ ចង់ទៅកន្លែងឃើញគេ សប្បាយ ថា សប្បាយ បុនទៀនអីខ្ញុំអត់ទៅទេបងពេលទៅ សួរតែ លេង ថា ទៅសៀមរាប សួរតែ ទៅអី បងប្អូន ទូដប់ទូព្រៃពីរនាក់គឺយើងទូ បាទឃើញគេមានដៃជើងគ្រប់គ្រាន់ដល់ពេលយើងអត់មានយើងអាណិតខ្លួនឯង បាទ បាទ បាទដោយសារពីមុនមកមិនអញ្ចឹងណាមានដៃមានជើង ពីមុន បាទ សម្បូរមិត្តភ័ក្តិឬក៏សម្បូរអីរាប់អានច្រើនដល់ពេលយើងធ្លាក់ខ្លួនទៅលែងមានមិត្តភ័ក្តិលែងមានបងប្អូនណាគេសូវត្រូវការយើងដោយសារអីសារយើងសឹងតែយើងអត់មានតម្លៃអីផងយើង ខ្លាចយើង ធ្វើអីអត់កើតបានចឹងណា បាទគេខ្លាចយើងសុំគេ បាទ កាលពីនៅកន្លោះនៅអត់ទាន់ពិការដៃពិការជើងនៅស្រុកខ្មែរយើងមានមិត្តភ័ក្តិអីច្រើនណោះ បាទមានមិត្តភ័ក្តិច្រើនអ្នកចូលចិត្តច្រើន បាទបងប្អូន ហើយយើងពេលយើងដល់តំណាតំណៃគេខ្លះគេរើសអើងយើងដែរជាការគេរើសអើងយើងយើងមិនចង់ហ៊ានទៅចិត្តគេដែរ បាទគេរើសអើងគេធ្វើម៉េចឲ្យយើងគេអត់ចង់និយាយរអញ្ចឹង គេឃើញយើងពិការចេះគេរឹងហីហីនឹងយើងដែរពេលខ្លះពេលអ្នកខ្លះគឺអត់អីទេអ្នកខ្លះទៀតគេរើសអើងយើងអ្នកខ្លះគេមិនរើសអើងយើងទេ បាទ មានគេលើកទឹកចិត្តយើងច្រើនអ្នកខ្លះទៀតគឺគេមិនសូវឲ្យតម្លៃយើងដែរឃើញយើងពិការ បាទ ចុះជីវិតខ្ញុំគឺ ចុះមិត្តភ័ក្តិដែលធ្លាប់រាប់អានគ្នាកាលពីអត់យើងអត់ទាន់ពិការមកទល់នឹងឥឡូវគេនៅរាប់អានយើងបន្តទៀតទេឬក៏អត់ ហើយ ទេ នៅសមម្នាក់ពីរនាក់ណាបង បាទ ពេលមុនរាំងច្រើនឥឡូវមានតែម្នាក់ពីរនាក់បើជាពិសេសមានតែបងប្អូនឯពីរនាក់ មានតែពីរនាក់ទេដែលចិត្តស្និទ្ធ បាទ ហើយបងប្អូនបង្កើតទៅបានដូចខ្ញុំពីរនាក់ណា បងប្អូនបង្កើតអស់ បានដូចខ្ញុំពីរនាក់ បងប្អូនបង្កើតខាងគាត់ក៏មិនចិត្តស្និទ្ធដូចខ្ញុំបងប្អូនបង្កើតខាងខ្ញុំក៏មិនចិត្តស្និទ្ធសឹងតែពីរនាក់បងប្អូនសឹងតែលើសពីបងប្អូនបង្កើតទៀត បាទ មានអីឈឺគ្រុនអីងាទូពេទ្យទូអីទៅពីរនាក់បងប្អូនអី ឬក្តាមឬខ្យងបងពេលឬខ្យងនេះគាត់ខ្យល់កណ្ដាប់កណ្ដាល ណាព្រៃ កណ្ដាលស្នេះកណ្ដាលស្រែកណ្ដាលវាស្រែ កុសខ្យល់ ឆ្នាំមុនកោះខ្យល់កណ្ដាលឆ្នាំមុនដែរកោះខ្យល់កណ្ដាលវាស្រែនេះបងគាត់ខ្យល់កណ្ដាលវាស្រែកោះខ្យល់នោះអី បាទ ខ្ញុំនេះកោះអយ ពេលរកខ្យងរកក្តាមយល់បងពេលដែលយើងរោទៅវាវិលមុខវិលអីចោលគោហ៎ បាទ បាទដល់ពេលចុះទៅបានដាក់ប្រេងកាឡាទៅផងទៅបានកោសខ្យល់អោយបានរឿងព្រឹសបានរកក្តាមរកខ្យងបានទៀត បាទ ឆ្នាំមុននិយាយរំទៅក៏បាក់ណាស់បង OK វិចិត្រយើងបន្តមកទៀតបាទអញ្ចឹងឥឡូវនេះបើសម្រាប់ពីវិចិត្រទៅវិញតើវិចិត្រចង់បានអីសម្រាប់ធ្វើជាមុខរបរក៏ដូចជាជាជំនួយសម្រាប់ដល់ជីវិតចិញ្ចឹមកូនចិញ្ចឹមគ្រួសារបន្តណាចិត្តចង់បានអីចង់សំណូមពរអី បាទហ្នឹងហើយសម្រាប់ខ្ញុំចង់សំណូមពរដល់បងប្អូនទាំងគ្នាដែលអាចជួយខ្ញុំបានក៏ជួយជាថវិកាដើម្បីខ្ញុំបានធ្វើជាដើមទុនបាទដើម្បីខ្ញុំទិញផលិតផលទិញអីវ៉ាន់ដើម្បីលក់ណា បាទ បាទហើយនឹងជាពិសេសខ្ញុំចង់បាន ម៉ាស៊ីនគៀបអំពងផង បាទចង់បានលម៉កដែរលម៉កដឹកអេតចាយដែលខ្ញុំអត់មានលម៉កដែលល បាទ ម៉កទិញអេតចាយបាទប៉ុន្តែតម្លៃវារឹងនេះដែរខ្ញុំវាមិនមានសមត្ថភាព តម្លៃប្រហែលជាប៉ុន្មានចិត្តលម៉កហ្នឹង លម៉កនោះតម្លៃប្រហែលជា លម៉ក500 500បាទហើយ បាទបាទ ម៉ូតូផ្សេង ម៉ូតូបំពាក់នឹងលម៉កអាចថាតង 500 អាចថាប្រហែលអ្វីច្រើន500 បាទបាទបាទ បាទ ចង់បានលម៉កសម្រាប់ទៅដឹកអេតចាយណោះ បាទដឹកចាយដឹកអីវ៉ាន់យើងដឹកស្អីផ្សេងផ្សេងស្រួលយើងអត់មានបើចាយើងជួលគេយើងសឹងឲ្យយើងរកគេមិនបាន បាទ យើង បាទ បើកខ្លួនឯងយើងរកខ្លួនឯងយើងលើកអ្នកបងប្អូនយើង ស្រួលគ្រាន់ ប្រើបានយើងស្រួលវាស្រួល បាច់ បាទ មកគេចេញ សម្រាប់យើង វាយូរ បើយើង យើងមិន ដឹក លុយជួលគេ បើយើងចង់ទៅដឹកអីមួយអីវ៉ាន់អីមួយចឹងយើងដឹកនឹងលម៉កខ្លួនឯងស្រួល បាទបាទ បាទ OK ចង់បានលម៉កសម្រាប់ដឹកបាទអញ្ចឹងលម៉កហ្នឹងខ្ញុំមកប្រើជាមួយបងសូដាណោះ បាទប្រើពីអ្នកបងប្អូនបាទ បាទបាទបាទវិចិត្របងត្រឡប់ទៅសួរនៅផ្ទះវិញបន្តិចចុះនៅផ្ទះចិត្តត្រង់ថ្ងៃហ្នឹងផ្ទះស្បូវឬក៏ផ្ទះមានប្រក់ប៉ាំងកសីឬបែបម៉េចផ្ទះ ត្រង់ដែលថាផ្ទះផ្ដើមមិញដែលថាផ្ទះ តែ ទូច អង្គការ បាទ អង្គការធ្វើអោយបងឥឡូវនេះអង្គការគេធ្វើអោយអង្គការខាងលំនៅឋានកាលពី មក ធ្វើប្រហែលឆ្នាំមុនឯងធ្វើគាត់ធ្វើអោយគាត់កខាងក្រោមកអីអោយ បាទ ខាងក្រោមឲ្យយើងនៅកុំឲ្យភ្លេងសាច់មកអី បាទបាទ ដោយសារតែគាត់កាលតែគាត់ចុះទៅមើលនៅផ្ទះខ្ញុំសឹងតែលិចដំបូលរកតែកន្លែងដេកមិនបានទេបង បាទបាទបាទ រកតែកន្លែងជ្រោកមិនបានទេខ្ញុំពេលយប់ឡើងណាបងពេលភ្លៀងខ្លាំងពេលដែលភ្លៀងខ្លាំងខ្ញុំរត់បងដេកមិនបានខ្ញុំដេកក្រោមគ្រែទៀតដេកក្រោមគ្រែសើមទៀត បាទ សឹងតែបាក់ម្នាក់ឯងទៀតបងដាំបាយធ្វើម្ហូបក៏ម្នាក់ឯងបើនិយាយរំទៅកំសត់ម្នាក់ឯងបើបងខ្ញុំគិតមានម៉ែម្នាក់គិតដាំបាយអស់ហើយ បាទ តែខ្ញុំម្នាក់ឯងខ្ញុំសឹងតែខ្ញុំនៅម្នាក់ឯង ខ្ញុំដាំបាយខ្លួនឯង ឆ្ងាយទៅ ខ្ញុំធ្វើម្ហូបខ្លួនឯងនិយាយរំទៅគឺខ្ញុំមិនហ៊ានពឹងបងប្អូនទេខ្ញុំ បាទ រឹងគិតនិយាយរំទៅគឺយើងពិបាកយើងពិបាកណាស់ខ្ញុំហើយខ្ញុំនៅអត់ដែលអត់នៅក្នុងភូមិទេខ្ញុំចេញមកនៅវាលតែឯងចេញមកវិញនៅវាលនៅបែបស្រុកស្រែ បាទ ខ្ញុំអត់នៅក្នុងភូមិទេដោយសារយើងនៅក្នុងភូមិយើងមិនដល់ធ្វើអីផងបើយើងនៅវាលយើងអាចថាចិញ្ចឹមបានតែងទួចអីយើងគ្រាន់បានលក់តែងទួច វិចិត្រអូនធ្លាប់មានធ្លាប់គិតថាដល់ពេលយើងពិបាកចិត្តពេកទៅម្ដាយបង្កើតពុកបង្កើតក៏មិនបានជួយឲ្យពុកម្ដាយចិញ្ចឹមក៏ស្លាប់ទៅពីការខ្លួនទៅទៀត បាទ អញ្ចឹងធ្លាប់គិតថាបញ្ចប់ជីវិតឬក៏ ខ្ញុំ លែងចង់រស់នៅ ខ្ញុំគិតដល់ដែរបងកាលដែលខ្ញុំដេកពេទ្យណាកាលខ្ញុំដេកពេទ្យខ្ញុំបោកបាល់នឹងអញ្ចឹងដែរបោកបាល់នឹងអញ្ចឹងក្នុងពេទ្យតែថាយើងអត់ដាយអត់ជើងណារស់នៅធ្វើអី បាទ ខ្ញុំថារស់នៅគេខ្លះគេមើលលើមើលក្រោមមើលលើមើលក្រោមឃើញយើងអត់ដាយពិបាកយើងសឹងតែយើងមិនចង់ទទួលយកទទួលយកអត់បាន បាទ យើងធ្លាប់តែមានដែរធ្លាប់តែដើរធ្លាប់តែដើរស្រួលបងឥឡូវនេះដើររឹងយ៉ាប់គឺដើរទៅចុះស្រែបន្តិចក៏មិនបានដែរសប្ងាយដើរតែបានតែជើងខ្ញុំដើរទាំងឈឺដើរទាំងឈឺដើរទាំងលលាកលាកជើងក៏ខ្ញុំនៅតែតស៊ូដែរទោះជាជើងខ្ញុំឈឺប៉ុណ្ណាក៏ខ្ញុំទៅតស៊ូដែរខ្ញុំត្រូវតែបើថាបើសិនណាបើខ្ញុំមិនតស៊ូទេខ្ញុំវាអត់មានអីទេបងយើងម្នាក់ឯងយើងម្នាក់ឯងយើងនៅតែយើងរកអីហើយរងថ្ងៃទៀត មានកូនមានអីទៀតគឺយើងកាន់តែទោះជាពិបាកប៉ុណ្ណាក៏ត្រូវតែយើងត្រូវតែតស៊ូបងខ្ញុំទោះជាពិបាកយ៉ាងណាក៏ដោយ ចុះដល់ពេលអូនឯងផុសវីដេអូផុសអីទៅធ្លាប់មានបងប្អូនយើងគាត់ខមមិនថាពិបាកទឹកចិត្តមើលងាយមើលអីទេធ្លាប់ទេ មានខ្លះគេនេះដែលគេ comment ដែលខ្លះគេ comment ថា យើងមិនលើក ថាយើងប៉ុន្តែខ្ញុំមិនដែលនិយាយទេខ្ញុំមិនដែលយកចិត្តទុកដាក់គេទេដោយសារឲ្យតែអ្នកដែលចូលមក comment រាំងរិះគន់យើងរាំងអីឃើញយើងចេះចោះខ្ញុំអត់ដែលនេះទេខ្ញុំ អត់ដែលថាតគេ ខ្ញុំ ទៅវិញទេ ខ្ញុំអត់ដែលថាអត់ដែលអីទេបើគេថាគេចង់ថាគេថាស្រេចគេទៅហើយកម្ពុជាក៏វាមានពិតអ្នកដែលថាខ្ញុំមើលឃើញនឹងភ្នែកច្រើនអ្នកដែលមើលងាយយើងមើលងាយខ្ញុំភ្នែកច្រើនគេថាខ្ញុំហេតុអីក៏ខ្ញុំពិការមានជំនួយមានគេជួយ បាទ គាត់អត់ពិការគាត់អត់មានអីទេដល់ពេលគាត់ថាខ្ញុំដល់ពេលគាត់ថាទៅដល់ពេលបានមួយខែក្រោយគាត់លើនេះគាត់ស្លាប់មកជារៀងខ្លួនដែរ អូ ឥឡូវគាត់ស្លាប់អ្នកដែលថា ពីតានោះណាដាច់ជើង អ្នកដែលថាខ្ញុំ ពួក ជើងអត់ដៃ ថាពួកកំបុត ថាដៀលខ្ញុំដល់ពេលដៀលខ្លួនឯងនោះដាច់ជើងដាច់ដៃដែរ បាទ បាទអ្នកដែលដៀលខ្ញុំអ្នកថាខ្ញុំដែរតបតទេបងនិយាយរំទៅអត់តែ គាត់ គេមើលងាយខ្ញុំ និយាយយើងថាម៉េចគេថាយើងម៉េច គេថាយើងនេះពួកអាកំបុតពួកអីចេះចោះនេះមកអីចេះចោះនោះគេដៀល បាទ ដៀលថានិយាយរំទៅក៏យើង ឈឺចាប់បាទ គេថាមិនគេថាដល់យើងយើងត្រឿម ដា យើង យើងស៊ូសើចដាក់គេនិយាយដាក់គេទៅដើម្បី ប៉ុន្តែយើងត្រឿម យើងលើក យើងឈឺចាប់ ទឹកចិត្តខ្លួនឯង នៅក្នុងខ្លួនយើងហ៎បងឈឺចាប់ប៉ុន្តែយើងចេះតែត្រឿមថាធ្វើម៉េចបើគេដៀលយើងហើយគេថាយើងហើយបើយើងមិនហ៊ានតបតនឹងគេវិញយើងសួរថាអូនមុខដើរចេញទៅជិលនិយាយច្រើនតាមតែខ្លួនឯងសឹងតែខ្ញុំដូចប្រាប់បងឯងអីបើខ្ញុំដើរទៅក្រៅដល់ទៅអីបើមនុស្សច្រើនទៅវត្តទៅអីមានប៉ុនទៀនអីខ្ញុំមិនដែលទៅទេបងមិនដែលចូលទេ បាទ ពេលខ្ញុំចូលទៅគេមើលលើមើលក្រោមឃើញខ្ញុំចេះខ្ញុំអត់ទៅទេ យើងចូល បាទ វត្តបៀតភូមិយើងមែនទេណែ គេថាឃើញ បើវត្តឆ្ងាយឆ្ងាយដែល បាទ ឃើញគេដើរលេងសប្បាយខ្ញុំដូចថាយើងធ្លាប់តែពីមុនធ្លាប់តែមានដៃមានជើងទៅយើងដើរលេងយើងឃើញបងប្អូនទាំងអស់គ្នាទៅគឺឃើញគេឃើញយើងគេរាប់អានយើងទៅ បាទ យើងមានអារម្មណ៍ថាយើងសប្បាយចិត្តដល់ពេលឥឡូវពេលដែលយើងពិការចេះមានណាគេចង់រាប់អានយើងបងពេលយើងដើរទៅឃើញគេហីហីមួយយើងយើងមិនដែរខ្ញុំសូវដែរតោទេអត់តែមានកន្លែងគេលេងច្រើនបងខ្ញុំតែម្នាក់បងប្អូននេះមានគេបន់ទៀនអីគេខ្ញុំនៅតែផ្ទះពីអ្នកបង បាទ ឬក៏ទៅវាលទៅស្រែ ដាក់មងដាក់ចាប់ចងដាក់មងគេចេះតែដាក់គ្នាអ ចុះ ពូ ដូចថ្ងៃហ្នឹងអញ្ចឹងនៅពេលដែលមកលក់អីវ៉ាន់អញ្ចឹងពេលដែលលក់ហើយត្រឡប់ទៅផ្ទះវិញទៅបាយទឹកជាមួយគ្នាក៏ទៅផ្ទះផ្សេងគ្នា ខ្ញុំពេលខ្លះហូបបាយជាមួយគ្នាបងពេលខ្លះពេលខ្លះយើងបាយផ្សេង បាទ គេថាបាយផ្សេងជាងកាលដែលល្ងាចហើយកាត់ទៅបាយផ្ទះកាត់ណា បាទ ខ្ញុំបាយផ្ទះខ្ញុំបើកាត់ម៉ែមានម៉ែតែពេលមុន បាទ ឥឡូវនេះកាត់ដែលថាកាត់មានម៉ែមានអីទៅកាត់ហូបបាយផ្ទះម៉ែបើខ្ញុំវិញខ្ញុំបើកាលពីមុនវិញខ្ញុំដាំបាយខ្លួនឯងតែមានប្រពន្ធហើយខ្ញុំមានប្រពន្ធហើយគឺខ្ញុំហូបបាយខ្លួនផ្ទះខ្លួនឯង បាទ បាទ ហើយពាក់ព័ន្ធនឹងការដាក់មងដាក់ត្រីចាប់ខ្យងអីហ្នឹងអាហ្នឹងដាក់ធ្វើម៉េចដល់ដៃបងអញ្ចឹងបងដាក់ធ្វើម៉េចទៅ ចេះតែនេះតែ សោក ដូច សោកទៅណា ថាយើងចេះតែធ្វើណាដើម្បី រៀ បាន ន មក ខ្លាចបានត្រីតិចតួចបានធ្វើម្ហូបបាក់ទិញគេយើងមិនលុយទេ បើនិយាយចំទៅវាមិនស្រួលទេបើដាក់មងដាក់អីស្រាប់យើងពិការ បាទ បើតង់ចាប់តង់ពិបាក គ្រោះថ្នាក់ ប៉ុន្តែយើងតស៊ូ ហេតុអី យើង ពិបាក ប្រឹងប្រែងដើម្បីថាបើយើងមិនទៅដាក់យើងវាមិនមានអីហូប បាទ យើងរកអីវាមិនបានយើងសុំគេគេយើងមិនហ៊ានសុំដែរខ្ញុំមិនហ៊ានសុំគេទេនិយាយតាមត្រង់ទៅជាពិការមែនខ្ញុំមិនហ៊ានសុំគេទេខ្ញុំស៊ូតស៊ូខ្លួនឯងនិយាយរួមតស៊ូខ្លួនឯងបើគេឃើញយើងគេអាណិតយើងគេស្នោះយើងគេចង់ឲ្យយើងយើងមានតែយើងព្រមទទួលយកយើងអរគុណគេអរគុណពួកគាត់ចឹងណាមានតែជូនពោពួកគាត់ដែលថាគាត់ចង់ជួយយើងចង់អីចឹងណាបង បាទ បើ ធ្វើម៉េចយើងមានថាពីការប៉ិតមែនតែយើងអត់ចង់សុំគេទេយើងចង់រកដល់ខ្លួនឯងអស់លទ្ធភាពសិន បាទអស់សមត្ថភាពចឹងណា បងឃើញបងឃើញវិចិត្រនឹងបងសូដាព្យាយាមជិះម៉ូតូដើរលក់អីវ៉ាន់ បាទ ដើររើអេចាយបាចត្រីដាក់មងដាក់សំណាញ់ដើម្បីបានត្រីយកមកហូបអាហ្នឹងយើងអត់ចង់សុំគេ បាទ បាទ ចង់ធ្វើខ្លួនឯងសិន បាទចង់ធ្វើខ្លួនឯង បានចាំយើងសុំគេ បាទ ទៅនោះ ទន្ទឹមនឹងយើងសុំគេហ្នឹងក៏បងប្អូនក៏បានឃើញថាគ្នាប្រឹងគ្នាមិនមែន បាទ ដេកដួលអាងតែពីការហើយ បាទបង ព្រេកផ្ដួលលមួសងត្រីចាំសុំហ្មង បាទ អត់ទេគឺយើងព្យាយាមព្រោះ ប្រឹងសិនបាទ បាទបើតែមាត់តែពីរនាក់កាពះតែពីរនាក់មានអីតែយើងមានកូនត្រូវទទួលបន្ទុកបាទ បើមួយណាយើងអាចធ្វើបានយើងធ្វើ បាទ បើថាយើងធ្វើសឹងតែមិនបានយើងមិនបាច់ធ្វើយើងធ្វើវាមិនកើតយើងអត់ធ្វើទេបង បាទ បើបងណាយើងត្រូវធ្វើបាន បាទ ទៅហើយ កន្លែងនេះបងចូលរួមបន្តិចសម្រាប់បងប្អូនខ្លះគាត់ធ្លាប់ខមមិនអាក្រក់ៗទៅកាន់បងប្អូនផ្សេងៗណា បាទ គាត់ថាពីការហើយចង់បានប្រពន្ធបានកូនស្អីទៀតតែខ្លះគេនិយាយថាយ៉ាកើតមកកូនដៃជើងដូចគ្នាបងប្អូនពីការនេះមិនមែនពីការពីកំណើតទេគឺគាត់ពីការដោយគ្រោះថ្នាក់ការងារបងប្អូនអញ្ចឹង បាទ បើសិនយើងមិនបានជាលើកទឹកចិត្តគាត់ជួយគាត់ក៏គុំបង្អាប់គាត់ថែមអ្នកណាក៏ត្រូវការបន្តគ្រួសារទៅមុខទៀតដែរ បាទបាទ បាទពីការតែដៃជើងចុះបេះដូងមានចិត្តស្រឡាញ់ បាទ ណាមានចិត្តស្រឡាញ់មានចិត្តអាណិតមានចិត្តមានស្នេហាដូចតែយើងអញ្ចឹងបាទ បាទ ប៉ុន្តែអានេះបងប្អូនគាត់អត់យល់ទេបាទអញ្ចឹងបេះដូងរបស់គាត់មានគាត់ត្រូវការមានគ្រួសារគាត់ត្រូវការមានកូនមានចៅបន្តវេនទៀតបាទហើយគាត់ក៏រកមនុស្សដែលស្រឡាញ់គាត់បានគង់តែបានទេព្រោះមនុស្សដែលគេហៅថាមនុស្សល្អនិស័យបាទត្រូវតែជួបគ្នាគូព្រេងណាបាទហើយបានដល់ធម្មតាពេលណាក៏ពេលហ្នឹងទៅបាទនេះចាត់ទុកថាជាសម្ពារយើងណាអូនណាបាទព្យាយាមស្មោះត្រង់សុចរិតបងជឿថាវីដេអូមួយនេះបាទអាចបានទៅដល់បងប្អូនជាពិសេសសប្បុរសជននិងពុកម៉ែបងប្អូនទាំងនៅក្នុងប្រទេសទាំងក្រៅប្រទេសបើសិនជាអាណិតស្រឡាញ់បាទបងសូដាបងអូនវិចិត្របាទបងប្អូនអាចជួយគាត់ជាថវិកាតិចក្តីច្រើនក្តីម្នាក់1000 2000 1ដុល្លារ2ដុល្លារឬក៏អាចជួយគាត់ជារទេះបាទមិនរទេះជិះទេបងប្អូនគាត់អាចជិះម៉ូតូបានបាទជារមាក់សម្រាប់គាត់យកទៅធ្វើជាមុខរបរដឹកអេចាយអញ្ចឹងទៅដឹកបន្លែដឹកស្ពៃអីទៅលក់នៅផ្សារ បាទដឹកបន្លែដោយសារដឹកអីវ៉ាន់ស្រាប់ដូរ ព្រោះបច្ចុប្បន្ននេះពួកគាត់អត់អាចធ្វើអីទៀតបានទេពួកគាត់ពីមុនគាត់ជាងសំណង់ដែរបាទគាត់ចេះការងារសំណង់ប៉ុន្តែគាត់ធ្វើអត់បានច្រើនទេព្រោះដៃគាត់ទាំងពីរហ្នឹងបងប្អូនឃើញគាត់ដោះខ្ញុំមើលបាទដាច់អស់បាទតែគាត់ពាក់ដៃសិប្បនិមិត្តជើងបដិមិត្តដើម្បីជិះម៉ូតូជិះអីបានណាហើយម៉ូតូរបស់គេបងប្អូនកុំឃើញបាទថារបស់គាត់មិនមែនទេគឺរបស់គេទេបងប្អូនហើយមួយទៀតឥឡូវនេះគឺគាត់មានគេថាសមាជិកថ្មីបាទដែលទើបតកកើតមកឃើញផែនដីយើងនេះបាទដើម្បីឲ្យគាត់បានរៀនសូត្រគេឯងមិនមែនថាឪពុកពិការឲ្យគេទៅចឹងទៀតបងប្អូនត្រូវយល់កន្លែងនេះគាត់ពិការដោយសារតែគាត់គ្រោះថ្នាក់ការងារគាត់មិនចង់ឲ្យកូនគាត់ពិការពិបាកដូចគាត់ទើបបានគាត់ព្យាយាមខំប្រឹងធ្វើការបាទគាត់ពិការដោយសារតែគាត់អត់លុយដោយសារគាត់ពិបាកទើបទៅធ្វើការឲ្យគេដល់ពីស្រុកយើងទៅដល់ស្រុកគេណោះបាទបានចំណូលមកសម្រាប់គ្រប់គ្រងគ្រួសារតែជាអកុសលអីទៅជាគ្រោះថ្នាក់រហូតដល់ពិការទាំងដៃទាំងជើងបាទហើយដល់ពិការទៅវាជួនទុកដោយបងសូដាជាដើមប្រពន្ធរត់ចោលទៅទៀតបាទរួមសុករួមទុកប៉ុន្តែនេះរួមតែសុកទេទុកតែបាត់បាទហើយថែមកូនផ្សេងគ្រោះថ្នាក់ស្លាប់បាត់បង់ជីវិតមួយទៅទៀតបាទហើយងាកមកខាងនេះមានម្ដាយមួយគ្រាន់តែទប់ឪពុកស្លាប់បាត់ហើយបាទហើយមកងាកមកខាងប្អូនវិចិត្រនេះតាំងពីតូចមកគេហៅថាមានឪពុកមានម្ដាយប៉ុន្តែកំព្រាបាទបើខ្លះគេកាត់មកអត់ឪអត់ម៉ែហ្មងកំព្រាហ្មងអាហ្នឹងរឿងមួយប៉ុន្តែយើងមានពុកម្ដាយត្រឹមត្រូវតែបែរអត់ចំយកទៅឲ្យអ៊ំមិនចិញ្ចឹមទៅបាទអាចថាគាត់ជាម្ដាយឪពុកចិញ្ចឹមដល់តែគាត់ស្លាប់បាត់ទៅទៀតពុកម្ដាយបង្កើតយើងក៏អត់សូវបានរវល់គាត់អត់ដែរហើយបងប្អូនក៏ជួយពឹងពាក់អំបានតែឯងឲ្យសុទ្ធសាធហ្មងបាទបងប្រុសយើងម្នាក់ឯងមានដៃពីរជើងពីរគាត់ថាពិបាកឲ្យចុះតម្រាំអត់ដៃអត់ជើងបាទទៅធ្វើផ្ទះយ៉ាងម៉េចបាទទៅដាំស្លយ៉ាងម៉េចកាន់ក្បិតតាំងតោយ៉ាងម៉េចបាទបងប្អូនសូមឲ្យបាត់ដៃបាត់ជើងក៏ពិបាកវេទនានេះណាបាទមួយទឹកក៏លំបាកបាទលាងទឹកលាងអីយ៉ាងម៉េចបាទទៅបងប្អូនផ្លាស់ខោផ្លាស់អាវបោកអាវយ៉ាងម៉េចទើបបានគាត់សម្រេចចិត្តថាយកភរិយាបាទមិនមែនបងប្អូនថាហេគាត់ដៃគាត់ជើងយកប្រពន្ធមកធ្វើអានេះតនហាអីខ្លះគេឌីលគាត់ចឹងតែតាពិតយកប្រពន្ធមកនៅក្នុងចិត្តពេលខ្លះជួយកាត់បន្ថយបញ្ហាច្រើនណាពេលដែលការទុកគាត់លួងបងអើយកុំគិតច្រើនជីវិតយើងគឺបែបនេះណែទី1ទី2មានប្រពន្ធទៅអាចមានជាកូនពេលពិបាកចិត្តខ្លាំងពេលគេឌៀមដាមគេមើលងាយមើលថោកយើងមើលឃើញកូនយើងកក់ក្ដៅបន្តិចបាទចែកដូចខ្ញុំបាទហកទី3ទៀតពេលមានប្រពន្ធក៏ជួយសម្រាលយើងដាំបាយដាំទឹកប៉ុន្តែយើងអត់ប្រាថ្នាណាឲ្យគេនៅយើងរហូតទេយើងពិការបើគេអស់ចិត្តមកយើងពេលណាក៏គេទៅចោះខ្ញុំនិយាយដូចបងចេះឯងចារំទៅខ្ញុំបើថាយើងយកគេមកប៉ុន្តែឧទាហរណ៍ថាបើគេព្រមនៅជាមួយយើងរហូតក៏នេះជាសិទ្ធិរបស់គេតែបើសិនតែគេចង់អស់ចិត្តគេចង់ទៅណាទៅណីក៏យើងមិនអាចកាក់ខាងគេបានដែរបងចឹងដូចខ្ញុំចេះនិយាយរំទៅគឺជីវិតមានតែប៉ុណ្ណេះឯងបងប្អូនអើយនិយាយរំទៅបងខ្ញុំកូនគឺថាសុំមកទិញកង់តែមានលុយអ្នករៀលដែលតែមានលុយទិញកង់ឲ្យកូនទៅរៀនបាទខោអាវក៏ដូចថាលហេកលេកទៅនេះនិយាយចេញពីអារម្មណ៍ពឹតសួរតែប្អូនប្រុសដឹងហើយខ្ញុំពួកខ្ញុំមិនសូវចេះនិយាយទេបងដូចថាពេលកូនថាពួកអើយសុំទិញកង់មួយកូនជិះទៅរៀនចាំបើពួកមានលុយដាក់រៀលផងឲ្យទិញអីបានកូនទេខ្ញុំក៏ចេះតែលងកូនចាប់ពួកទៅចាប់ខ្យងចាប់ក្តាមបាន1គីឡូ2គីឡូ1គីឡូ1000 2000រៀលទេបាទនេះដើម្បីកិនបានថាពេលបានលុយនោះយើងមិនហ៊ានចាយខ្លួនឯងឲ្យកូនទៅរៀនទៅនោះបាទបានកូនទៅរៀនតែកូនចេះទៅវាកុំអោយដូចយើងចេះបាទលំបាកដូចយើងណាបាទពេលដែលយើងក្រពិបាកស្អីក៏ហ៊ានធ្វើដែរបាទយើងធ្វើដើម្បីយើងបានចំណូលយើងមកផ្គត់ផ្គង់ជីវភាពខ្លួនឯងគ្រួសារយើងបាទដល់ទៅពេលយើងគ្រោះថ្នាក់ទៅឃើញហើយអស់ដៃអស់ជើងទៅអត់បានយកអាចំណូលមកផ្គត់ផ្គង់គ្រួសារហើយថែមទាំងបង្កើតបញ្ហាមួយទៀតបាទយើងមិនអ្នកបង្កើតទេគេរត់ចោលយើងបាត់គេមិននៅមួយយើងគេថាដៃជើងខ្លីពិការអស់ហើយរកស៊ីអីចិញ្ចឹមគេកើតបាទមិនស្អាតមិនសង្ហាដូចមុនផងរត់ចោលបាត់បាទ តែក៏មិនមែនថាមានអ្នកអាក្រក់ទេបងប្អូនវាមានអ្នកល្អដែរណាបាទខ្លះគាត់នៅមើលថែយើងដល់ចាស់បាទអរគុណណាស់ពីកម្មវិធីរបស់យើងពីវីដេអូរបស់យើងមានតែប៉ុណ្្នឹងទេបងប្អូនបើសិនជាមានកន្លែងខុសឆ្គងកន្លែងណាមិនសមរម្យក៏សូមខន្តីពេកទោសហើយសង្ឃឹមថាបងប្អូនអរគ្នាអាចមើលវីដេអូនេះហើយបាទបើខុសតោះកន្លែងណាក៏សូមអធិស្ឋានផងព្រោះយើងមកថតនេះផ្ទាល់ផ្ទាល់អត់បានទៅដល់ទីតាំងគាត់ទេចាំមើលខ្ញុំនឹងដាក់រូបភាពវីដេអូនៅកន្លែងគាត់ឲ្យបងប្អូនអរគ្នាទស្សនាកុំឲ្យខ្ញុំចេះថាអូបញ្ចេញបញ្ចូលពិបាកប៉ុណ្ណេះប៉ុណ្ណេះគីឡូមានអរិញម៉ូតូល្អជិះឬក៏មានផ្ទះគេធំធំអត់ទេណាបងប្អូន ចាំខ្ញុំដាក់រូបភាពនោះឲ្យមើលបាទហើយជាចុងក្រោយនេះចង់ឲ្យវិចិត្រនិងបងសុភីថ្លែងអំណរគុណទៅកាន់បងប្អូនយើងមុនអ្នកដែលទស្សនាអ្នកដែលគ្រប់គ្រងប្រាប់ឈ្មោះ page អីខ្លួនឯងផងទៅហើយលេខទូរស័ព្ទឲ្យយើងផងដើម្បីឲ្យបងប្អូនក៏តាក់ទងមកអាចផ្ដល់ជំនួយបានណាសូមម្ដងទៀតតោះ បាទបងតាបាទខ្ញុំសូមមែនតើខ្ញុំមានតែអរគុណដល់បងប្អូនអរគ្នាដែលបានតាមដានវីដេអូនេះរហូតដល់ចប់ហើយមានតែពឹងពាក់បងប្អូនអរគ្នា បាទ បាទជួយ share ចែករំលែកបាទវីដេអូម្នាក់មួយម្នាក់មួយផងបាទ ហើយអ៊ំប្រុសអ៊ំស្រីនៅប្រទេសក្រៅនៅប្រទេសកម្ពុជាបានឃើញបងប្អូនគ្នាណាបាទ បាទ ខ្ញុំក៏មានតែពឹងបងប្អូនទេដែលបានខ្លាចបងប្អូនអាចជួយខ្ញុំបានជួយតាមខ្ញុំក៏បានដែរចាំដាក់លេខទូរស័ព្ទបាន So, លេខទូរស័ព្ទរបស់ខ្ញុំតាក់ទងមកខ្ញុំ097 46 52 509 បាទ បាទនេះលេខទូរស័ព្ទនិងលេខ Telegram គឺជាមួយគ្នាបាទ បាទចុះបងសុភីឲ្យបងសូដា ខ្ញុំដូចថាខ្ញុំដូចថាប្រើ093 បាទ 87 13 83បាទលេខ បាទ ហើយមាន Telegram ដែរបងណា អត់មានទេ អត់មានទេ បើ Facebook page របស់ខ្ញុំបាទជីវិតបងប្អូនដល់កំសត់បាទនេះFacebook របស់ page បងប្អូនបាទបើសិនណាបងប្អូនឃើញហើយជួយ share ជួយ follow វីដេអូម្នាក់មួយផងណាបាទបងប្អូនអរគ្នាខ្ញុំមានតែអរគុណដល់បងប្អូន មានតែជូនពរអ៊ំ ពឹង ប្រុសអ៊ំស្រី ពាក់បងប្អូនអរគ្នាបាទជួយបាទជួយ share វីដេអូនេះផងបាទ បាទប្រាប់ភូមិឃុំម្ដងទៀតផងឲ្យបងប្អូនបានស្គាល់តោះភូមិអីឃុំអី បងប្អូនបាទនៅខាងភូមិខ្ជាយឃុំរងគោស្រុកក្រឡាញ់ខេត្តសៀមរាបបាទ បាទ បាទខ្ញុំឈ្មោះមួតវិចិត្របាទ បាទបាទបាទ ខ្ញុំបាទឈ្មោះឆាងសូដាបាទហើយខ្ញុំនៅភូមិខ្ជាយឃុំរង្គោស្រុកកលាញ់ខេត្តសៀមរាបបាទហើយខ្ញុំអរគុណដល់អ៊ំប្រុសអ៊ំស្រីបាទហើយជួយ share វីដេអូនេះបានគ្រប់គ្នាផងបាទ បាទអរគុណសូមជម្រាបលាបងប្អូនអរគ្នាបាទអរគុណ អរគុណច្រើនបាទ។